4 10 ថ្ងៃបោកបែកក្អមបែកពីងអស់4 10ថ្ងៃត្រូវទៅទិញមកទៀត4 10ថ្ងៃបោកក្អមបោកកតិនបែកអស់4 10ថ្ងៃទៅទិញមកទៀតឃើញតែឆ្លោះគ្នាអត់សូវសុខប្រមាណឆ្លោះកាន់តែញឹកកូនកាន់តែច្រើនមកព្រឹកចេញពីមុងម្លោះហើយទៅអត់សូវកាក់អត់សូវកកគេថាមកពីធ្វើឲ្យព្រះនៅលើផ្ទះក្តៅកាហាយហើយចុះបើណាថែព្រះនេះឲ្យបានសុខបានសុខព្រះអង្គថាផ្លូវវិនិច្ឆ័យមាន12ផ្លូវព្រះអង្គសម្ដែងទុកក្នុងបរាភវៈសូត្រកូនណាឈានជើងចូលទៅផ្លូវនោះវិនិច្ឆ័យហើយផ្លូវវិនិច្ឆ័យមាន12គេថាទី4ព្រះអង្គថាកូនប្រុសស្រីណាមានទ្រព្យធនធានហើយខ្លួនមិនបានចិញ្ចឹមរក្សាមេត្តាបិតាដែលចាស់ជរាហេតុនោះទៅជានាំឲ្យវិនិច្ឆ័យយកញាតចេះជាងអាត្មាទៀតណោះអញ្ចឹងវិនិច្ឆ័យដោយសារអីតលះបងម៉ែឪចោលវិនិច្ឆ័យអញ្ចឹងបានគេថាម៉ែឪជាពុំនៅលើផ្ទះនេះប៉កែណាបើម៉ែឪឲ្យពរកូនកូននឿយរស់ស៊ីមានបានសុខសាន្តសប្បាយហើយកុំឲ្យម៉ែឪជេរដាក់ទំនាយណាញោមណាមាននិយាយមួយជេរតកូនណាផ្ទះបាញ់ផ្ទះបាញ់ឥឡូវផ្ទះបាញ់ងាប់កូនបាត់ហើយអង្គុយយំសោកស្ដាយជំនាន់ព្រះមានជេរកូនមួយដែរគាត់មិនស្ដាប់ថាកុំឲ្យទៅរស់ស៊ីគាត់មិនស្ដាប់ជេរកូនអាចោលកបីវត្តទៅឲ្យកបីវត្តដល់កូនរត់ទៅដល់ក្បែរមាត់សមុទ្រចេញកបីមកដេញវត្តកូនមែនកូនរត់យកព្រះអាយុនឹកឃើញថាម៉ែជេរឲ្យកបីវត្តអញឥឡូវកបីវត្តមែនរត់បដានឹកឃើញគុណម៉ែបដាបួងសួងមកម៉ែអើយម៉ែឯងជេរកូនមែនប៉ុន្តែចិត្តម៉ែមិនចង់ឲ្យកូនវិនិច្ឆ័យទេចង់ឲ្យកូនសុខសប្បាយបើម៉ែពិតជាចង់ឲ្យកូនសុខសប្បាយមែនកបីអើយលែងដេញខ្ញុំទៅហើយបើសិនជាម៉ែនឹងចង់ឲ្យកូនស្លាប់មែនកបីវត្តឲ្យងាប់បដ ாய் មកកបីវាលែងដេញទៅបានថាម៉ែនឹងគាត់ជេរមែនតែចិត្តគាត់ចង់ឲ្យកូនល្អទេប៉ុន្តែឆុតណាស់កុំជេរកូនទៅពេកទៅទៀតណាញោមណាតែជេរតាមមិនចង់ឲ្យឲ្យពរកូនសុខមែនសប្បាយមែនតែជេរកូនជាប់ទំនាយអត់បានទេពាក្យគេថាគ្រូទាយម្ដាយថាណាញោមតែជេរកូនអាចោលត្រូវគ្រាប់7ទឹកអីអត់បានទេប្រយ័ត្នតែកូនដើរក្រុមដើម7ទឹកធ្លាក់គ្រាប់7ទឹកមកបែកក្បាលកូនប្រវត្តិទេ4 10ភ្នែណាញោមណាកុំដូច្នេះហើយម៉ែនេះជាពុំនៅលើផ្ទះប៉កែស័ក្តិសិទ្ធិបំផុតនេះនិច្ចជាកតញ្ញូអ្នកណានៅពង្រើជានិច្ចឯកាលកតញ្ញូអ្នកនៅឆ្ងាយគ្នាមិនបានមកដិតដល់ទេមកម្ដងមកកាលមានអីមកជូនម៉ែដាំស្លជូនគាត់ធ្វើបន់ជូនគាត់កុំឲ្យដូចគេលេងរឿងតាម Facebook មួយរយៈមុនណាមកជូនម៉ែបានតែ 50000 ជូនទៅវិញឯងសឹងទាំងអស់តាំងពីផ្លែខ្នោតាំងពីមន់តាំងពីទាតាំងពីស្រូវជង្រុកកិនក៏ដាក់យកទៅម៉ែខាត់កូនថ្ងៃក្រោយមិនបាច់មកទេកូនឯងឲ្យតែកូនឯងបានសុខទៅម៉ែសប្បាយហើយមិនបាច់មកលេងម៉ែទេបើមកអស់របស់ម៉ែទៅហើយជូនទៅអស់អានោះក៏វាបង្កើតដែរណាញោមណាកូនខ្លះត្រឡប់ទៅវិញមកលេងម៉ែបាន 2 3 ថ្ងៃត្រឡប់ទៅវិញម៉ែកាន់ណេចកាន់ដេញបាវដើររឹសសបកកំប៉ុងបាន2បាវនៅក្រោយផ្ទះក្រំដើមស្វាយម៉ែឲ្យទៅសែងក្រែយកមកទុកវិញគេយកទៅព្រាយចោលមិនយកមកទុកទេបានសបកកំប៉ុង2បាវទុកដូរអេតចាយដែរដូច្នេះហើយកាលកតញ្ញូសំដៅទៅលើកូនចៅនៅឆ្ងាយក៏ដឹងគុណម៉ែឪមកម្ដងម្កាលឯបកាសនៈកតញ្ញូដូចថ្ងៃហ្នឹងដាក់មេក្រូប្រកាសមានន័យថាសងគុណហើយអាម៉េចបានន័យថាសងគុណព្រោះយើងធ្វើអាម៉េចក៏សងមិនរួចដែរជាពាក់គុណគាត់ខ្លាំងណាស់ប៉ុន្តែបើធ្វើបកាសនៈកតញ្ញូអញ្ចេះសងគុណគាត់បានចាំមើលអាត្មានិទានឲ្យញោមស្ដាប់បុរាណគេថាដឹងគុណម៉ែឪហើយធ្វើបន់តបចាំបាយឲ្យទឹកនំចំណីគក់ច្បាច់ឲ្យរំកិញចិត្តគេថាមិនទាន់សងគុណផងមិនទាន់សងគុណទេនៅត្រឹមតែតបគុណឡើយទេចុះចង់សងគុណធ្វើម៉េចបានប្រពុតលោកសម្ដែងថាយោចៈខោភិកវេមេតាបិតរោអសទ្ធិសទ្ធាសម្បទាយសមាតបិទេនិវាស័យទេបតថាបិទេមនាលភិក្ខុទាំងឡាយអ្នកណាចង់សងគុណមេត្តាបិតាម៉ែឪពុំទាន់មានសទ្ធាញ៉ាំងគាត់ឲ្យមានសទ្ធាពុំទាន់មានសិលញ៉ាំងគាត់ឲ្យមានសិលពុំទាន់មានចក្ខៈញ៉ាំងឲ្យមានចក្ខៈពុំទាន់មានបញ្ញាញ៉ាំងគាត់ឲ្យមានបញ្ញាទៅនឹងហើយគេហៅថាសងគុណហើយញ៉ាំងរបៀបម៉េចគាត់ពុំទាន់មានសទ្ធាពុំទាន់មានបញ្ញាទៅរកប្រសំសម្ដែងធម៌ទេសនារកអាចារ្យមកបញ្យលធម៌ឲ្យគាត់បានស្ដាប់ទៅគាត់មានសទ្ធាគាត់មានបញ្ញាហើយចង់ញ៉ាំងគាត់ឲ្យមានសិលត្រង់តាណានិមន្តប្រសងមកសម្ដែងធម៌ឲ្យសិលដល់គាត់ឬក៏ស្រាយចំណងគាត់ឲ្យទៅវត្តសមាទានសិលគេចំណងអត់ខ្សែចំណងចងពុកចំណងចងម៉ែចំណងអត់ខ្សែគ្មានមុខស្រាយចំណងអីគេញោមចំណងចងម៉ែចងឲ្យគ្មានមុខស្រាយចំណងអីគេចំណងចៅហ្នឹងញោមថ្ងៃសិលប្រឡែងគាត់ខ្លះទៅគាត់បានទៅវត្តទៅគាត់បានកាន់សិលគេនេះញ៉ាំងគាត់ឲ្យមានសិលញ៉ាំងគាត់ឲ្យមានចក្ខៈត្រង់តាណាញ៉ាំងគាត់ឲ្យមានចក្ខៈត្រង់កូនចៅទិញរបស់របរគ្រឿងបច្ច័យ4នេះយកមកធ្វើបន់ជូនគាត់អញ្ចឹងជូនគាត់ទៅដើម្បីឲ្យគាត់បានរបស់របរច្រើនគាត់មានចក្ខៈគាត់ចេះធ្វើបន់អញ្ចឹងសងគុណហើយនឹងតបគុណខុសគ្នាដូចម្ដេចខុសគ្នាតែនេះតបគុណបានហូបទៅ2 3ពេលទេជួនកាលត្រឡប់ទៅនរកទៅប្រែតវិញក៏មានដែរដោយលោកតាពេជ្រសុខាស្មូតទៅថាម៉ែឪរស់នៅប្រឹងព្រោះកូនដល់សូនជីវិតបាត់សង្ខារមិនដឹងជាកើតនៅទីណាជាមនុស្សទេវតាឬក៏ជាប្រែតបើកើតជាមនុស្សឬទេវតាប្រសើរថ្លៃថ្លាព្រោះស្គាល់ហេតុប្រយ័ត្នណាស់ទៅកើតមកជាប្រែតបាក់ពោះកាហេតុអត់អាហារតានឹងប្រឹងលីប្រឹងរែកប្រឹងទូលសែងដើម្បីកូនអត់ប្រឹងធ្វើសិលធ្វើទានស្រាប់តែគាត់ស្លាប់ទៅកើតប្រែតទ្រព្យសម្បត្តិនៅលើដៃកូនទាំងអស់ហើយស្រាប់តែគាត់ត្រឡប់មករកកូនវិញមកយំសោកបោកខ្លួនក្បែរវិហារ
đôi cái ôn thà khơi tại nhiệt cái đợt tây cái bàn lục lấy mà hộp hà cho cái bát tại nhiệt lục ta nó mình đang tây na mình khơi mau ở đôi này thấy bàn anh máu lại sự bằng đào chi cái lâu la phía bên phơi rồi mai này dùng bọc luôn cái bài phía cô là lại đào chi cái lâu la bên tập phơi rồi mà lo hỏi đo ngay cùng rút ti bằng pal ti bằng bay ti bằng buôn ti đập ram hỏi dùng phật bàn kiêng qua từ lọc từ bên tăng pu từ tê ở bàn chấm này hà côn cái ở ao pơ tình năng hỏi đang cái hai ta chạy cả nơi rút bàn là pi bay pê đó là slap tới cả chỉ phải ở cả du tình năng cái hai trầm là tọp côn này bởi trong xóm côn ai quạt hộp rò chítตอบก้นเฮาบานปีใบเปลไอเตอร์นรุแปรปั้นนับซองก้นบานโฮบรอลชิดจังซองก้นเมียนในท่าปังเรียนก้อนเอาเจเถอบอลโดยเปียท่าปังเรียนโกนเอาเจดำใบเวลาอเจียงดำใบเอาโกนเฮาแต่โกนเจดำใบโกนดำโฮมายองบานปังเรียนโกนเอาเจสตูไตรใบเยกรอนบาเจียงสตูไตรเอาโกนแต่โกนเจแต่โกนโรคโลไนยางนำมันปังเรียนไม้เอาเจเถอบอลเตียนกอดเถอบอลตึกกอดบานกอดจิมลูเตปดากอดบานโฮบรอชิดเลยเตอร์นรุแปรตะมองบานเกหายตาซองก้นจังไงนั่งยังตอบก้นหรือกซองก้นถ้าซองก้นเกหายตาปากกาสนะกัดตะยูดะไมโครประกาศนี่นาโยมไอ้โยมเย็ดพุทธบริษัทต่างหลายอัตมาจงสู้ไปเจ้าโยมเย็ดแต่เปรดานกิซองคนไม่กิถือไอ้มนกิซองคนไม่เนี่ยแต่ดังคนกลายปิงจำไม่คือกิถือบอลประจัยบนมนกิจะนำจังนะเธอประจัยบนให้นั่งจำเริญประจนเคยกรุ๊ปการวิธีบอลได้จังแต่ซองคนไม่เธอจำเริญประจนเธอประจัยบนให้จำเริญประจนให้ไอ้บ้านเธอประจัยบนตาประจัยบนเมียนในทำไมเนี่ยคลาถ้าประจัยบนลูกบนอ๋องคลาถ้าประจัยบนบนวัดถ้าปัจจัยบุญเคยสาดดอกบุญกี่จอเมนตาหมวยจังเมนแต่ก่อนยัยปราบัติมาก่อนทาตาก่อนสลาปลายจึงจังเพื่อปัจจัยบุญสัตตะบุญต่างอ๋อชนางบุญจานบุญกำเสียงบุญปันบุญสาดดอกบุญนาสมโจลก่อนเอาโจแล้วก็ถักกอดครุบบุญได้แล้วก็บุญเอาให้บุญวัดเตียนปัจจัยบุญตึงจงเธอแล้วก็ธรรมาสัวโยมมาจงดังเรื่องปัจจัยบุญเอาใช่ปะก็เอาจะลอมเตียนโยมจำเฉลาจิโมยธรรมาปลุกวิอใส่สปมบุญในตีให้ฮอตไตโยมนะแล้วดอลแวะโยมช่วยฉลาวยาธมาโดยโยมฉลาวตรังจูนเป็นตุกมันเลียนนะโยมนะเมื่อโยมตั้งปีกามาตัวประปันเนสเลียแปะเขาเอาไม้ตั้งอัดเพื่อเอาละให้ตั้งอัดเพื่อเอาใช้เอาประมาณกับเพลมันเนี่ยส้มฉลาวอัดดังไงโดยคเนียธรรมาก็อัดดังได้เบอร์อัดดังโดยคเนียจังใจbây giờ chỉ bẹt lôi kia mà mớn trai xóm mà mờn chỉ bẹt pi mớn trai xóm pi mờn chứ bây giờ bẹt lôi kia ọt đằng trai xómประมาณxóm ọt đằng chứ bây giờ bẹt lôi kia rọm mà nó xómประมาณxóm rọm mà nó lấy chỉ bẹt sụp khao ai máy mình đằng rọm mà nó bữa xóm quạt bênประมาณกับ play รอมันเนาะโดยคเนียตันนะยังจะแปะสปอตข่าวอายไม้ดอกขณะซองมันรุ่ยคือจะแปะดอกขณะอัดดังขนมทอขนมบะไลแกเอาชิมัวมามัดขาใจบระปะใจเอาแต่เครื่องประดับเสียเปียนั่นแกหายใจบระปะใจตั้งอ๋ออะไรมวยเตี้ยใบฉลาวตรังจูนเป็นตุโยมปีเลียนโยมไม้ตั้งปีกามาตัวประปันนะเอาใบไม้ออกประมาณจานมันเนี่ยเอาใบกระเจียงก็ออกประมาณกระป๋องส้มจุยฉลาวอัดดังเทียดไอ้ก็โดนอัตมาไอ้โดนอย่างนี้อัตมาก็อัดดังได้มันดังออกประมาณกระป๋องเลยนะโยมมันได้ก็ตุกซ่อระมั้งมันละหายจะเปะใบไม้ดอกขณะอัดดังอันนั้นขนมบะไลขนมท้อแกหายถึงจะเปะบรรณาบาตตะปัจจัยปีใหญ่จะเปะบรรณาบาตตะปัจจัยมวยเตี้ยจะเปะดอกขณะอัดดังจำนวนมันดังซองประมาณนี้อะไรมวยเตี้ยประหารจะโยมดังจูนเป็นตุกใบเลียนเมื่อโยมตั้งปีกาเมาเด็กเตลขนอยพวยมงไม้ตั้งอัดเพื่อเอาไหลตั้งอัดเพื่อเอาใช้ออกประมาณกับเพลย์มันเนี่ยสมชลายอัดดังที่จอบให้โดยอาธมาโดยแบบมันเจนน้ำร้องอาธมาก็อัดดังได้ให้อาธมารึกทุ่มเจียงโยมเตียนเนาะกระเตลเกทำไมเชิงสะอาดใจไอ้ชื่อบดได้บดเชิงใช้ปรับเป็นอะไรบังดักกระเตลนั่งน้ำร้องบัดหลังกิเลียงตักหาทั้งไงเปรียดข่าวอาเกทำไมซอกกิโปเลงแต่ยังกันช่วยตักดักเกเพลดจังอาธมามันดังเธออ้อยปละเธออ้อยละให้กระเตลขนอยพวยมงไม้มันดังออกประมาณได้นะโยมนะจังเฮาตรองนี่ฮะขนมบะไลขนมท้อกิทายังจะเปะเสนาสนะปัจจัยมาเครื่องเด็กเครื่องเนยนั่งเสนาสนะปัจจัยฮะมวยเตี้ยประหารจะโยมชลาวเต้าเป็นตุลางบุญเลียนโยมมาตั้งปีเกิดมาตัวประปันในตะเกาะไม้ออกประมาณดมประมาณแก้วแกรมไก่ออกประมาณดมเล็บธนามออกประมาณกรอบเบอร์จักธนามออกประมาณมาจุลมันในเอาส้มชลาวอัดดังชลาวใจมาโดยตะนี้อัดดังดังแต่อัดดังนะมั้งอาธมาก็อัดดังได้โดยชนะจะเปะกิเลียนเพศเจียปัจจัยไม้ดอกขณะอัดดังเท่ปีเขมรมายังมันดังแมนปนโกนอะไรในฉลาดโกนคลาก็ตั้งยมโกนคลาก็แม่ท่าโกนเลยอัดเลยเต็งชีแม่เฉาะ30,000สันมาโกนบานปีใบไงโกนเลยขวัดเตรงช่วยใช้เฉาะไทยเมินสันมาโกน
បាន4 10ថ្ងៃកូនគេមកខ្សឹបម៉ែជាពាក់ខ្ញុំ50ម៉ឺនតែគ្រាន់តែកូនគេកត់ដែរតាញោមញាតិពុទ្ធបរិស័ទទាំងឡាយបើយើងគិតមើលថាសម័យពីដើមមិនទាន់សបោពេទ្យទេគាត់ពិបាកប៉ុណ្ណាណោះយុគងឹតប្រពីងប្រពើមកលឹមប្រពេកប្របាច់ផ្លូវសិតតភពសិតតលបាប់គេដេកលក់ពេញភូមិឯងក៏ទុយអស់មួយកវីដើរទៅហៅពេទ្យមកអំបគេទាំងយប់ឆ្កែព្រុសផ្អើលពេញភូមិថាឲ្យតកូនខ្ញុំជាមកលក់គោលក់កបីលក់ដីក៏ខ្ញុំសុខចិត្តដែរឲ្យគេមកមើលកូនគេថាកូននេះត្រូវអាសัตว์នោះបុកជាមួយសัตว์នេះនរកប្រែតអីនៅម្ដុំសិនឲ្យតកូនអញជាបុកប្រាវគេថាឈាមសัตว์នេះឈាមសัตว์នោះឈាមអីក៏រកបានឲ្យតកូនអញជាអញ្ចឹងយើងគិតមើលតម្រាំយើងរស់ប៉ុណ្ណឹងមិនដឹងម៉ែឪពិបាកប៉ុណ្ណាលុយ100រៀលមកកាក់ម៉ាស៊ីនឃ្លាននំឃ្លានការ៉េមមិនហ៊ានទិញទេបត់ទុកក្នុងជាយកម៉ាជាយអាវស្រោមខ្នើយឡាខ្ទេចអស់ដល់ពេលកូនយំទាការ៉េមម៉ែអង្គុយហូតលុយអាខ្ទេចនឹងមកអង្គុយពុតពលាឲ្យដល់ត្រង់យើងទៅទិញឲ្យកូនខ្លួនឯងសុខចិត្តអត់ឲ្យតែបានកូនហូបសម័យពីដើមមិនសូវសបោពេទ្យផងមិនដឹងពិបាកប៉ុណ្ណាឥឡូវមកសម័យឥឡូវវិញដែលវាសបោពេទ្យហ្នឹងម៉ែឪធូរឲ្យអត់ព្រលឹមឡើងញោមសាកទៅមើលពេទ្យគាត់ធាក់បុប្ផាភ្នំពេញមើលបើញោមទៅរៀងយឺតម៉ោង7 8ទៅដល់រកកន្លែងចូលជួងគេមិនឃើញទេញោមហើយពេញណែនអត់ហើយគេទៅចាប់ជួតាំងម៉ោង3ម៉ោង4ណោះហើយសុទ្ធតែណាសុទ្ធតែម៉ែហើយកូនទាំងអស់ញោមញាតដែលស្គាល់ដែលទៅពេទ្យគាត់ធាក់បុប្ផាអត់បើធ្លាប់ទៅដឹងរឿងហើយញោមណាសុទ្ធតែម៉ែហើយកូនទាំងអស់អញ្ចឹងតម្រាំកូនរស់មកមិនដឹងថាអស់ឆ្នាំអស់ភេសជ្ជៈនឹងប្រមាណទេតែនេះហើយយើងជាពាក់គិលានភេសជ្ជៈម៉ែដល់ថ្នាក់មិនដឹងចំនួនឥឡូវរាប់មើលមែនតែនទៅយើងឃើញមិនជាពាក់ម៉ែ4គ្រឿងស្លៀកគេថាចៃវរៈបច្ច័យគ្រឿងហូបគេថាបណ្ឌបាតបច្ច័យហើយគ្រឿងដេកនៅគេហៅសេនាសនៈបច្ច័យគ្រឿងថ្នាំគេហៅគិលានភេសជ្ជៈបច្ច័យសរុបទៅយើងឃើញមាន4សួរញោមថាតើអា4ហ្នឹងគេហៅអីគេញោម4ហ្នឹងហើយដែលគេហៅថាបច្ច័យ4ណោះអញ្ចឹងបច្ច័យ4មិនមែន4វត្តមិនមែន4អង្គទេហើយក៏មិនមែន4កញ្ចប់ដែររបស់4មុខដែលយើងជាពាក់ម៉ែឪអា4មុខហ្នឹងហើយជួយយើងឲ្យរស់តាំងពីតូចទល់ប៉ុណ្ណឹងណាញោមណាអាយ៉ាងខោកាយោរូបិចាតោមហាពុទ្ធិកោមេតាបេតិកសម្បវោអោតនកុមាសអោចយោរូបរាងកាយនៃកូនប្រុសកូនស្រីដែលកើតឡើងមានវ័យវឌ្ឍនាការចម្រើនធំធាត់មកទល់ប៉ុណ្ណឹងដោយសារអីឈាមម៉ែចែកឲ្យឈាមឪចែកឲ្យសាច់ម៉ែឆ្អឹងឪចែកឲ្យយើងទោះបីយើងទៅរកស៊ីថាខ្ញុំគ្មានបានគេអាកអីពីម៉ែតែខ្ញុំរកស៊ីខ្លួនឯងកម្លាំងខ្លួនឯងសុទ្ធបានទិញផ្ទះទិញដីនឹងគ្មានបានគេពីម៉ែនៅកពៅបានអត់ទេយើងរកស៊ីខ្លួនយើងក៏ដៃជើងយើងបានពីណាបានពីម៉ែមកអាដែលទេចឹងភាគហ៊ុនម៉ែឪនៅក្នុងនឹងអាដែលដូច្នេះហើយយើងរស់រៀនមានជីវិតប៉ុណ្ណេះដោយសារមហាពុទ្ធរូបរបស់ម្ដាយឪពុកទឹកដោះម្ដាយថ្លៃបាយទឹកនំចំណីម្ដាយឪពុកខំចិញ្ចឹមមកនិយាយឲ្យអស់រឿងងាយស្ដាប់ដោយសារបច្ច័យ4របស់ម៉ែដែលចិញ្ចឹមយើងតាំងពីតូចមកទល់ប៉ុណ្ណឹងយើងមើលឃើញដែរអញ្ចឹងរស់ដោយសារបច្ច័យ4របស់ណាបច្ច័យ4របស់ម៉ែអញ្ចឹងយើងជាពាក់បច្ច័យ4ណាជាពាក់បច្ច័យ4ម៉ែបានគេឲ្យកូនចៅធ្វើបច្ច័យ4សងគាត់វិញណោះអញ្ចឹងមិនមែនសំខាន់លើ4វត្ត4អង្គទេសំខាន់របស់4យ៉ាងមិញនេះយើងជូនមកម៉ែឯចំណែកខាងវត្តខាងប្រសងម៉ែទេអ្នកធ្វើទៅណោះហើយបើយើងជូនមកម៉ែទៅម៉ែទុកប្រើទាំងអស់ឲ្យគាត់ទុកទៅស្រេចគាត់ហើយបើគាត់ចង់ដាក់វត្តណាក៏ស្រេចគាត់ទៅទៀតណាញោមណាប៉ុន្តែបច្ច័យ4ចំពោះប្រសងឲ្យតែមួយអង្គបាន4មុខដូចមិញហ្នឹងឈ្មោះថាបច្ច័យ4ហ្នឹងមួយអង្គក៏ដោយ2អង្គក៏ដោយ100អង្គក៏ដោយសំដៅទៅលើមួយអង្គបាន4មុខគេហៅបច្ច័យ4មិនមែន4អង្គទេមួយអង្គបាន4មុខប្រហែលអង្គក៏ដោយ4មុខរបស់ឆាន់របស់ស្លៀករបស់ដេកនៅនឹងថ្នាំ4មុខហ្នឹងបច្ច័យ4ណាញោមណាអេវ៉ាំងចតុបច្ចយៈទេយកោសុខខាងវិនតតិតាស្មាទាននឹងសយំពេប្រវត្តិតាពាំងកូនដែលមានសទ្ធាជ្រះថ្លាធ្វើបុណ្យបច្ច័យ4ជូនមេត្តាបៃតាសងគុណគាត់នេះឈ្មោះថាលែងជាពាក់គុណគាត់ឈ្មោះថាគាត់អត់ទោសឲ្យយើងរួចគ្នាឈ្មោះថាយើងដាំពូជទុកខ្លួនឯងតទៅមុខទៀតចាប់ពីពេលនេះតទៅមុខលែងក្រលែងខ្វះបច្ច័យ4នេះហើយសម្បូរសបាយពីពេលនេះទៅតែម្ដងហើយយើងថាសងមិនរួចឯមិនបានជារួចមកពីគាត់យល់ព្រមដូចយើងជាពាក់លុយគេខ្ចីគេម្ដងទិញតែម្ដងទិញស្ករអស់ពី 30000 ទៅដូច្នេះទៅមិនដឹងជាពាក់គេប្រមាណហើយទេច្រើនណាអញ្ចឹងយើងសងសរុបឥឡូវសង 100000 ណានិយាយទៅគាត់ម្ចាស់បំណុលគាត់ថាឥឡូវអញយកតែ 100000 នេះសល់ប៉ុន្មានឲ្យរួចគ្នាទាំងអស់តែយកតែប៉ុណ្ណឹងបានណាហើយបើគាត់ថាអញ្ចឹងយើងរួចគ្នាបាត់ណាញោមណាយ៉ាងណាមិញម៉ែឪយើងជាពាក់គាត់សងមិនរួចមែនប៉ុន្តែថ្ងៃនេះយើងចូលសុំកម្មាទោសគាត់កុំឲ្យជាប់កម្មជាប់ពីគាត់អត់ទោសឲ្យយើងរួចគ្នាទៅកុំឲ្យជាប់កម្មជាប់ពីជូនពរឲ្យកូនរស់ស៊ីមានបានញោមមើលឃើញណាឃើញរួចដែរអញ្ចឹងបានអាត្មាថាសងគុណគេធ្វើអញ្ចឹងបានគេហៅថាប្រកាសនៈកតញ្ញូឥឡូវដល់តែ4នេះយើងសមមិនអស់ឥឡូវសុំសួរតែមួយទេញោមងូតទឹកតាំងពីកើតមកទល់ប៉ុណ្ណឹងម៉ែងូតទឹកឲ្យយើងប្រមាណដងម្នាក់ដោះក្អែលឲ្យយើងប្រមាណដងម្នាក់ហើយដោះកន្លែងណាខ្លះហើយបោកក្អែលឲ្យយើងប្រមាណដងម្នាក់សូមឆ្លើយពិន្ទុ5លានប្រមាណញោមមួយថ្ងៃប្រមាណដងមួយថ្ងៃងូតទឹកឲ្យប្រមាណដងអាច2ដងឬ3ដងបើកូនបាញ់ញឹក
បាញ់ប្រមាណដងលាងប៉ុណ្ណឹងដងជួនកាលកំពុងឲ្យឆ្ងាញ់ទឹកគ្រឿងផ្កាស្នោផ្កាកាផ្លោកកូនបាញ់ប្រាច់ឲ្យវាបាញ់ឲ្យអស់សិនណាអញជិលក់ឲ្យហើយសិនចាំលាងឲ្យទៅទាំងអស់គ្នាហ្មងអញ្ចឹងជិលក់អាទឹកគ្រឿងនឹងបន្តទៀតសិនណាកូនបាញ់បដាជួនកាលយកជើងគាត់ធ្វើប្រគុណឲ្យកូនក៏មានដែរហើយដល់ទៅហើយទៅគាត់លាងឲ្យកូនគាត់យកស្អីលាងទឹកហើយដៃគាត់លាងដោះដៃហ្នឹងឯងហើយដល់គាត់ទៅលាងចានដៃនឹងអត់ដែរហើយដល់គាត់លាងអង្គដៃនឹងអត់ដែរលាងឆ្នាំងដៃនឹងអត់ដែរគាត់ដាំបាយដៃនឹងអត់ដែរគាត់លាងបន្លែស្លដៃនឹងអត់ដែរហើយគាត់ធ្វើទឹកគ្រឿងដៃនឹងទៀតដល់គាត់យកមកហូបដៃនឹងអត់ដែរទៅដៃម៉ែមានមហិទ្ធិឫទ្ធិគ្រប់បែបយ៉ាងហ្មងញោមណាលាងស្អីក៏មានដែរញោមលាងទាំងដៃនឹងឯងអញ្ចឹងទម្រាំយើងរស់ប៉ុណ្ណេះយើងគិតមើលទៅចុះមួយថ្ងៃ2 3ដងអីសាកសម័យបន្តិចមើលបើសិនជាឥឡូវហ្នឹងវាយវងជាមួយម៉ែហើយស្រាប់តែម៉ែបាញ់ប្រាច់មកអញ្ចឹងខ្ញុំកំពុងឲ្យឆ្ងាញ់ទឹកគ្រឿងផ្កាកាផ្លោកមានកូនណានៅតស៊ូទៀតដែរណាតែជាគ្មានទេខ្ញុំមិនលែងមើលទៅចប់ត្រឹមប៉ុណ្ណឹងហើយលែងតទៅទៀតដែរចឹងហើយគ្រាន់តែងូតទឹកមួយមុខយើងរាប់មិនឈ្នះឧបមាថាបូកដកសរុបគុណចែកទៅឃើញថាគាត់ងូតទឹកឲ្យកូនបាន2000ដងចុះដោះក្អែលឲ្យ2000ដងចុះកូនវិញនេះមិនងូតទឹកឲ្យម៉ែម្ដងហៅចឹងបាញ់មីក្រូចឹងបានថាវាមិនស្រួលទេពិបាកដែរចឹងបានគេឲ្យកូនចៅមកងូតទឹកឲ្យម៉ែឪវិញណាខ្ញុំណាមិនមែនសំខាន់លើប្រសងសូត្រទេប្រសងគ្រាន់តែនាំមុខមិនតិចទៅលោកចុះចេញបាត់ទៅយើងនឹងឲ្យងូតទឹកដោះក្អែលឲ្យគាត់ហើយអាម៉េចបានជាកូនចៅត្រូវងូតទឹកដោះក្អែលឲ្យគាត់ហ្នឹងបោះស្បុកតំណាងឋានសួគ៌ហើយម៉ែឪឡើងបោះស្បុកតំណាងថាហើយគាត់ឡើងឋានសួគ៌ចាក់ទឹកត្រជាក់លើគាត់ឲ្យគាត់មានភាពត្រជាក់ត្រជុំលាងដោយសកលទេវរីទឹកកោបមានន័យថាលាងជំរះអំពើបាបក្លិនឆ្អាបឆ្អេះដែលគាត់ខំរស់ស៊ីចិញ្ចឹមកូនម៉ែឪខ្លះរស់ស៊ីមានកេងមានកប់មានលឹបមានខងវាយបដោះពូតកំប៉ុងបតោងពលឺភ្នែកជីងពូតគេកុហកគេបាត់គេមកកាក់មកចាប់មកសេនហ៊ានលក់ដូរបង្រត់បង្រាស់សត្វធាតុទាំងរស់ដុតភ្លើងឆេះព្រៃកាប់ដីដាច់សត្វបំបត្តិជីវិតសត្វដទៃយកលុយមកចិញ្ចឹមកូនក្រែងកូននឹងវាបានលុយបានកាក់ច្រើនក្រែងម៉ែទៅនរកដូច្នេះហើយបានសត្វទាំងឡាយនោះក្រែងវាចងពៀចងកំណុំជាមួយម៉ែឪយើងកាលគាត់លក់ដូរបង្រត់បង្រាស់សត្វធាតុទាំងរស់ដុតភ្លើងឆេះព្រៃកាប់ដីដាច់សត្វនោះដូច្នេះហើយក្រែងសត្វនឹងវាដាក់ទំនាយបានកូនចៅលាងជំរះអំពើបាបទាំងនោះកុំឲ្យវាជាប់ជាមួយម៉ែឪយើងហើយលាងមួយថ្ងៃវល់ល្ងាចសួរថាវាដាច់បាបឯដាច់ក្អែលវាដាច់តែក្អែលទេបាបអត់ដាច់ទេហើយចុះចង់ឲ្យដាច់បាបធ្វើម៉េចត្រូវសុំខមាទោសអាត្មាមកមិនតាន់ចង់សួរបន្តិចអ្នកស្រុកហ្នឹងអាចារ្យគេធ្វើបុណ្យមានគេនាំកូនចៅសុំខមាទោសដែរញោមហ៎សុំដែរមិនទៅមកត្រូវបុណ្យចម្រើនបជនណាសំខាន់បំផុតគឺសុំខមាទោសហ្នឹងហើយកម្មពៀជាប់ជាពាក់មិញនេះរាប់លានករណីសងមិនអស់ទេប៉ុន្តែសុំខមាទោសហ្មងសង្ខេបខ្លីបើគាត់អត់ទោសឲ្យរួចគ្នាហ្មងសុំឲ្យរួចហ្មងណាញោមអាត្មាចង់ឲ្យអញ្ចឹងចង់បានណាអាចារ្យដឹកនាំកូនចៅសុំខមាទោសនឹងមហាសែនត្រូវបើសិនជាអាត្មាធ្វើបុណ្យអីក៏ចង់បានអាចារ្យចង់ដែរឧបមាថាបើសិនជាអាត្មាធ្វើបុណ្យចម្រើនបជនឲ្យយាយក្មេកអីក៏ចង់បានអាចារ្យចង់ដែរព្រោះចេះដឹកនាំកូនចៅឲ្យសុំខមាទោសហើយអានេះគ្រាន់តែឧបមាទេតាមពិតអាត្មាអត់មានទេគ្រាន់តែឧទាហរណ៍ថាបើសិនជាអាត្មាធ្វើបុណ្យចម្រើនបជនឲ្យម៉ែក្មេកអីក៏ចង់បានអាចារ្យចង់ដែរព្រោះចេះដឹកនាំកូនចៅឲ្យចេះសុំខមាទោសអាហ្នឹងបានប្រកែហើយអាមិនបានចាំបាច់សុំខមាទោសញោមមកញោមគ្រាន់តែរបស់មើលឃើញមិញរាប់ទៅសិតតែជាពាក់រាប់មិនអស់សងគាត់មិនអស់ហើយចុះអារបស់មើលមិនឃើញនេះតាំងពីផ្លូវកាយផ្លូវវិចារផ្លូវចិត្តនេះម៉ែឪស្ដីនិយាយជាលូឋានទីងទុយឯងធ្វើកញ្ញើដាក់គាត់អត់ទាន់សុំទោសគាត់ហើយគាត់ជាព្រះអរហន្តទៅធ្វើមុខកញ្ញើដាក់គាត់មិនសុំទោសគាត់កើតឡើងមុខកញ្ញើញោមខ្មៅកញ្ញើដូចភ្លើងឆេះគល់ប្រយឹកអញ្ចឹងហើយតាំងចិត្តលូមិនដឹងស្អីទេម៉ែបកើតអាបងមកស្អាតបកើតឯងមកខ្មៅកញ្ញើគាត់នៅសបកលេកន្លះទេហើយនៅតែមិនស្អាតសោះបកើតកូនអយុធធម៌ដល់ម៉ែស្រែនម៉ែស្រែនអយុធធម៌ដល់ស្រែនម៉ែស្រែនឪអានោះស្រែនវាអញ្ចឹងឯងស្រែនប៉ុន្តែឯងធ្លាប់ធ្វើកញ្ញើដាក់ម៉ែឪអត់បានសុំទោសគាត់បានមកសបកកញ្ញើតែឯងហ្នឹងជួនកាលម៉ែឪស្ដីបដៅឋានទិញទុយកូនហើយគ្រូចេញតាំងពីម៉ោង5ហើយឥឡូវម៉ោង8យប់ហើយកូនឯងទៅឯណាម៉ែនេះវាភ័យខ្លាចគ្រោះថ្នាក់ខ្លាចអីកូនឯងមិនមកផ្ទះបញ្ញាប់មកដឹងស្អីទេចូលផ្ទះពេលណាទេសនាពេលនោះធុញឡើងចង់ចូលផ្ទះហ่าសម្លក់ម៉ែថ្មអូអត់តាន់សុំទោសគាត់កាត់ឡើងភ្នែកសលេវដើរទៅកើតមើលទៅត្បូងដើរទៅលិចមើលទៅជើងបាញ់មន់ងាប់ទាដកដើមទ្រាប់ងាប់កូនម្ទេសអង្គុយតុកជាមួយគេឃើញសម្លឹងមីដល់ទៅដួលស៊ីកាទៀវចោលតាមផ្លូវបាច់ដាក់ធុកភ្នែកមើលម៉ូតូមកអាចទាំងពីរហ្មងនឹងមកហៅមួយណាមួយណីគេហៅអញខ្ញុំភ្នែកមើលមកខ្ញុំម៉ែដៃបោះមកខ្ញុំឆ្លោះគ្នាពេញតែផ្លូវនោះអាហ្នឹងមកពីអីមកសបុកគេភ្នែកត្រង់ទាំងអស់វាតែឯងថាមកពីកម្មពៀសម្លក់ម៉ែសម្លក់ឪហើយអ្នកខ្លះទៀតគ្រាន់អ្នកស្រុកនេះគ្រាន់តែបានមកជុំគ្នាច្រើនចេះអត់មានសូវរបុលដូចខាងអាត្មារបុលច្រើនណាស់ហើយនិយាយតាស្រុកនេះសំណាងអត់សូវជាប់របុលមើលចៅណាខ្ញុំណាបានជាមានប៉ុនអញ្ចឹងមកច្រើនគ្នាបើស្រុកខ្លះតែមើលចៅអត់សូវបានមកប៉ុនទេចូលប៉ុនបន្តិចទៅវិញអស់ហើយបញ្ញាប់ដាក់លោកទេសិនហេលោកទេទៅលោកទៅចៅយកមកឡើយខ្ចីកង់ពីម៉ោងផ្លែតហូបបបរសិនហេអត់ទេហូបបបរតិចទៅជាប់មកថងមកបានមកថងយកទៅបដៅទៅឲ្យចៅគ្មានបានហូបខ្លួនឯងទេ
ដល់មកឃើញស្រុកញោមមានមនុស្សច្រើនអញ្ចឹងសំណាងហើយអត់មានពីណាផ្ញើចៅឲ្យមើលណាញោមណាមានដែរអត់ញោមមានដែរដូចមិនជឿទេឃើញមនុស្សមកច្រើនអញ្ចឹងគាត់ណាចង់រំលឹកថាអញ្ចេះបើសិនជាមានគាត់តែខ្លួនយើងមិញនេះជាពាក់សងមិនអស់ផងហើយស្រាប់តែឥឡូវយកចៅទៅឲ្យគាត់មើលបន្ថែមទៀតអញ្ចឹងមិនជាពាក់បន្តទៀតហើយហើយជាពាក់អង្កាលខ្លួនយើងបំណុលត្រឹមតែរាប់តៅដល់ថែមដល់ចៅវាឡើងរាប់ថាំងបើអញ្ចឹងជាពាក់កាន់តែខ្លាំងហើយរស់នៅក្នុងសង្គមនេះវាតែងតែពឹងពាក់គ្នាទៅវិញទៅមកអញ្ចឹងហើយក៏ប៉ុន្តែមានវិធីដោះស្រាយចុះបើយើងជ្រុលជាប្រើម៉ែប្រើឪហើយបើគាត់ស្ម័គ្រចិត្តជួយមើលយើងអត់បាបទេបើគាត់មិនស្ម័គ្រចិត្តហើយយើងប្រើគាត់យើងជាពាក់គាត់មួយជាន់ទៀតតើមានវិធីដោះស្រាយអីអត់ថាមានដោះស្រាយធ្វើម៉េចធ្វើដូចគេអញ្ចឹងសុំខមាទោសគាត់ស្រោចទឹកជូនគាត់ទិញគ្រឿងបច្ច័យ4មានបាយទឹកនំចំណីបច្ច័យលុយកាក់សពុតខោអាវថ្វាយអង្គមជូនគាត់ឲ្យសុំខមាទោសទាំងអស់ហ្នឹងគាត់អត់ទោសឲ្យយើងរួចកម្មពៀទាំងអស់ហ្នឹងណាញោមណាហើយបើមិនសុំទោសគាត់ទេប្រើម៉ែប្រើឪមានកម្មមានពៀកើតទៅជាខ្ញុំពង្រើគេប្រើឲ្យអូសអាទេសអូសអីដូចគោដូចកបីអញ្ចឹងហើយកើតទៅជាមើលកូនមើលចៅជាខ្ញុំពង្រើគេរាប់លានសែនឆ្នាំអញ្ចឹងបើយើងធ្វើកិច្ចពិធីសុំទោសគាត់អញ្ចឹងរួចខ្លួនហើយស្រោចទឹកជូនគាត់ទៀតអាត្រង់ហ្នឹងហើយគេហៅថាចម្រើនបជនដោយគេហៅថាជីវិតមហកិច្ចជីវិតមហកម្មជប់លៀងជីវិតគាត់តនម៉ែឪនៅរស់សុំខមាទោសអញ្ចឹងហើយកូនគេគ្រួសារគេថ្ងៃនេះគេរួចខ្លួនហើយណាញោមណាគេប្រើម៉ែប្រើឪអាម៉េចក៏រួចខ្លួនដែរព្រោះម៉ែឪគេអត់ទោសឲ្យហើយចុះចំណែកគ្រួសារដតីទៀតប្រើម៉ែប្រើឪដែរណោះអត់តនបានសុំទោសគាត់ណោះឥឡូវគិតអាម៉េចដែរញោមគួរតែរើសពេលវេលាហើយទៅញោមណាតនគាត់នៅរស់ធ្វើបន់ដូចគេអញ្ចឹងថ្ងៃណាមួយឲ្យហើយទៅតែគាត់ដួលភីងហើយបានទៅសុំទោសគាត់ក៏លែងអត់ទោសឲ្យយើងហើយអាត្មាឃើញផ្ទាល់មិនចេះតែថាទេនិយាយត្រង់ញោមម៉ែឪស្លាប់ហើយទៅរុនសុំទោសគាត់ម៉ែហើយកូនសុំទោសខុសឆ្គងដោយកាយវិការប្រើម៉ែមិនសមគួរយ៉ាងណាអត់ស្ដីរយើងទេនៅធ្វើមុខញីអាចារ្យខ្ចប់កណាត់លើកដាក់មកឈូសភ្លុចអញ្ចឹងបានថាដែរបើចង់សុំទោសតនម៉ែឪនៅរស់អញ្ចឹងម៉ែឪរំភើបខ្លាំងណាស់ឃើញកូនមកថ្វាយអង្គមសុំខមាទោសស្រោចទឹកជូនអាត្មាទៅបនគេនៅខាងស្អាងកោះធំអួលដើមកទប់ខ្លួនអត់បានទឹកភ្នែកគេងាយនិយាយនឹងគាត់យំហូរទឹកភ្នែកតែមកគាត់រំភើបពេកកូនយកមកសឹកទៅលុយសឹកទៅខោអាវមានខ្លះខ្សែកខ្សែដៃជៀនមកតែមកញោមហើយអាកូនភាសានៅអង្គុយពាត់ជុំវិញមុខអាកូនប្រុសកូនបកើមកចាប់ចង្កេះលើកទៅក្រោយអស់ឯងកូនភាសាកុំនៅមុខមកក្រោយឲ្យឆាប់ចាប់ប្រពន្ធលើកដាក់ក្រោយអស់លីងខ្លួនឯងទៅដើមនេះមកមុខអីកូនគេទៅដើមនេះធ្វើបន់ណាអាកូនភាសារុលមកមុខគេចាប់លើកគេទៅដាក់ក្រោយវិញឯងកូនភាសាកុំនៅមុខទុកអញនៅមុខកូនបកើហើយដល់ទៅពេលគេថ្វាយអង្គមជូនអ្នកខ្លះគេខ្សឹបហួយទិញទៅតែមាសជូនម៉ែមិនក៏មិនទិញអាកាបូបអាប្រែនមកអានឹងមាសអញ្ចឹងគាត់ចាស់គាត់អត់ត្រូវទេអាកូនមួយថាណែអាកាបូបប្រែនហ្នឹងវាបានតែ2 3ខែហ្នឹងតែផុតទៅវាហួសសម័យដូចតែគ្នាទេទិញមាសណែដល់កូនណាលេងមកទៅឲ្យគាត់លុកមាសនឹងចាយទៅហ្មងស្រាប់ដល់ពេលគេជូនគេសុំខមាទោសយាយហ្នឹងគាត់អពេកអំភើពេកញោមឲ្យទឹកភ្នែកប្រព្រិចអាចារ្យគេហុចទៅហោះឲ្យពរកូនតិចជូនពរកូនកុំឲ្យមានទោសកូនគេសុំទោសហើយម៉ែអរគុណម៉ែមិនប្រកាន់ទោសកូនទេអញ្ចឹងចាញ់ហុចឲ្យឪវាទេខ្ញុំនិយាយចាញ់ឲ្យឪវាពុកមិនប្រកាន់ទោសកូនទេទោសបីប្រមាណពុកអត់ទោសឲ្យកូនរស់ស៊ីមានបានហើយអាត្មានេះឈួលអួលដើមកងាកចេញកុំឲ្យគេថាឯងកំឡោះទឹកភ្នែកអន់ទេដល់ងាកចេញមកឃើញយាយមួយនោះកំពុងតែយំដែរទៅសួរយំថៃនោះត្រូវជាញាតអីគេដែរយំនោះគ្មានញាតអីទេតែមិនបានយំវាសំណោះខ្លួនតាំងពីកើតមកទល់ប៉ុណ្ណេះមិនដែលមានកូនណាធ្វើអញ្ចឹងឲ្យម្ដងចិត្តងាប់ទៅវិញហើយឯងនោះវាធ្វើបន់ម្ដងគ្រាន់តែហៅវាចូលប្រគិនតង់ជាងអស់គល់អស់ទៀតដល់តែឃើញកូនគេអញ្ចឹងវាសំណោះខ្លួនចិត្តងាប់ហើយមិនដែលឃើញកូនណាធ្វើអញ្ចឹងឲ្យបានអាត្មាសំណោះណាញោមណាអញ្ចឹងគ្រួសារគេថ្ងៃនេះគេធ្វើហើយចុះគ្រួសារអ្នកដទៃប្រើម៉ែប្រើឪដែរនោះគឺថាមិនរើសពេលវេលាឲ្យហើយទៅណាញោមណាកុំឲ្យជាប់កម្មពៀទៅអនាគតជាតិនេះចម្រើនបច្ចុប្បន្នមួយឲ្យឈ្មោះថាជីវិតមហកិច្ចជីវិតមហកម្មនិមន្តប្រសង់មកចម្រើនព្រះបរិត្តឲ្យម៉ែឪមានសិលឈ្មោះហៅថាអាយុវឌ្ឍនកិច្ចអាយុវឌ្ឍនកម្មខ្មោចព្រាយអមនុស្សដែលចងពៀជាមួយម៉ែឪយើងគេដូរចិត្តព្រោះឃើញម៉ែឪយើងខ្លាយជាកូនចៅព្រះដោយអាយុវឌ្ឍនកុមារអាយុ7ថ្ងៃទៀតត្រូវស្លាប់សោះស្រាប់តែឪនិមន្តប្រសង់មកចម្រើនព្រះបរិត្តតាមមតិរបស់ព្រះពុទ្ធលោកឲ្យយោបល់ឲ្យនិមន្តប្រសង់ចម្រើនព្រះបរិត្តអមនុស្សដែលវាមានពៀត្រូវមកយកកូននឹងវាឃើញកូននឹងចូលស្ដាប់ព្រះបរិត្តវាឃើញភិក្ខុសង្ឃវាដូរចិត្តបើគេមានព្រះពុទ្ធពធប្រសង្ឃជាទីពឹងគេខ្លាចជាកូនចៅព្រះឲ្យទុកឲ្យគេរស់ចោះត្រឡប់ទៅវិញទៅកូននឹងបានអាយុ120ណាញោមណាចឹងបានជាម៉ែឪយើងបើមានកម្មពៀជាមួយខ្មោចព្រាយណាគេលែងយកគាត់ហើយគេទុកឲ្យគាត់រស់ទៀតព្រោះគាត់បានស្ដាប់ព្រះបរិត្តនេះហៅថាអាយុវឌ្ឍនកម្មរីឯអនុប្រទានកិច្ចអនុប្រទានកម្មនៅត្រង់ធ្វើបន់អបស្ទប់ដោយក្នុងថ្ងៃនេះសំដៅទៅលើដាំស្លបបរបបៀបភេសជ្ជៈឲ្យគេហូបឲ្យជីវិតគេរស់ដើម្បីបានអានិសង្សមកញោមជីវិតរស់វិញមានន័យថាយើងជួយគេគេជួយយើងដូចជាដើរទៅឃើញគេលងទឹកយើងជួយស្រង់ឃើញគេខ្យល់ចាប់ឃើញគេខ្យល់កយើងជួយស្រង់ឃើញគេមានទុកអីយើងជួយស្រាប់តែយើងមានទុកភ័យចេះតែមានគេមកជួយយើងរស់តទៀតចឹងបានកម្មវិធីចម្រើនបច្ចុប្បន្ននេះយើងត្រូវដាំបាយទទួលភ្ញៀវញោមណាឲ្យគេហូបទៅឲ្យជីវិតគេរស់ឲ្យអានិសង្សមកម៉ែឪយើងរស់រៀន
នមានជីវិតបានវែងឥឡូវយើងធ្វើត្រូវឲ្យហើយគ្រប់ឲ្យហើយណាញោមណារីឯមេដាបៃតាដែលបាក់បែកចែកឋានទៅលោកខាងមុខនោះក៏យើងធ្វើតក្កិណានុប្រទាននេះឧទ្ទិសជូនទៅដែរអង្គ3ញោមអើយទី1ចូលប្រគេនផ្ទាល់ទី2ឧទ្ទិសទៅទី3គាត់នឹងមកទទួលបើយើងមិនចេះឧទ្ទិសថាតាមអាចារ្យពេលអាចារ្យវេចង់ឲ្យប៉ុននឹងបានដល់អ្នកស្លាប់កុំរំលងបេះដូងប៉ុននៅតែ5នាទីឬ10នាទីអាកន្លែងវេប្រគេននោះលវលប៉ុណ្ណាក៏ដោយត្រូវចូលមកជុំគ្នាវេប្រគេនមួយផ្លែទៅឲ្យសំចេញទៅវិញណាញោមណាបើយើងអាឡ័យទៅចំណាយដើមទុនឲ្យអត់បានចូលមកឧទ្ទិសអត់បានចូលមកប្រគេនជួនកាលប៉ុននឹងឆ្ងាញ់តែមាត់អ្នកនៅរស់ទេអ្នកស្លាប់អត់បានទទួលទេអញ្ចឹងបានអាចារ្យចេះតែហៅកូនចៅពេលប្រគេននឹងឲ្យចូលមកមួយផ្លែហើយបើមិនចេះឧទ្ទិសថាតាមអាចារ្យវេណាញោមណាហើយអាចារ្យឲ្យសមាទានសិលតាមអាចារ្យទៅមានសិលបានដល់អ្នកស្លាប់ហើយដល់មានសិលហើយល្ងាចដាច់សិលវិញអានឹងរួចហើយអត់អីយើងបានប្រគេនកំពុងមានសិលបរិសុទ្ធហើយណាញោមណាអត់អីទេបានសិល1ម៉ោងឬ2ម៉ោងគ្រាន់បើជាងអត់ឥឡូវយើងនឹងកំពុងធ្វើហើយសូមឲ្យបានដល់បុព្វការីជនមេត្តាបៃតាដូនតាដែលបាក់បែកចែកឋានទៅលោកខាងមុខអាយញោមរស់រៀនមានជីវិតនៅនេះញោមយេងណាសូមឲ្យរស់នៅឲ្យបានយូរជាង100ជាមលុបកូនចៅហើយកុំឲ្យឈឺអាយកូនចៅទាំងអស់ទេវតានឹងតាមថែរក្សាការពារមិនចយត់ទេបើមានកូនក៏កូនល្អបើមានចៅក៏ចៅល្អបើមានកូនភាសាចៅភាសាសិតអានល្អដាក់ដឺម៉ងមកនៅជាមួយតែម្ដងញោមណាប៉ុន្តែបើយើងមិនសូវដឹងគុណម៉ែឪទេបានកូនណាកូនធ្វើបាបម៉ែមកនៅជាមួយបានកូនភាសាចៅភាសាពួកអាវ័យម៉ែក្មេកវាយឪក្មេកមកនៅជាមួយតែម្ដងបើអញ្ចឹងតើយើងល្អដែរបានមានអ្នកល្អមកនៅជាមួយអញ្ចឹងហើយសូមឲ្យកូនទាំងអស់សុខសប្បាយទេវតានឹងថែរក្សាញោមអត់ដឹងទេប្រអិនរៀបចេញទៅណាមកណាលើកដៃសំពះពីលើចុះក្រោមរាល់ថ្ងៃនេះតលៃទេបត់សួរថាព្រះអង្គថ្វាយគុំណាថាថ្វាយគុំកូនណាមានធម៌កតញ្ញូចាំម៉ែចាំឪថ្វាយគុំនៅនោះអញ្ចឹងហើយបានជាទេវតាជាកូនចៅប្រអិននាំគ្នាថែរក្សាការពារកូនមានធម៌កតញ្ញូនឹងគេហៅថាកូនមិនចយត់ហ្នឹងណាញោមណាសំដៅទៅលើកូនណាមានធម៌6ញោមហើយទី1កូនណាស្ដាប់ពាក្យព្រានបដៅម៉ែឪដោយគោរពទី2កូនណាចាំម៉ែឪដោយគោរពទី3កូនណាព្យាបាលជំងឺម៉ែឪពេលគាត់ឈឺទី4កូនណាធ្វើបន់ស្លប់សពម៉ែឪពេលគាត់ស្លាប់ទី5កូនណារៀបចំទីកន្លែងតម្កល់អធិធាតុអធិគុណរបស់ម៉ែឪដោយប្រពៃទី6កូនណានៅតែនឹកឃើញគុណម៉ែឪធ្វើបន់ឧទ្ទិសទៅដូចពេលហ្នឹងអញ្ចឹង6យ៉ាងហ្នឹងហើយគេហៅកូនមិនចយត់គឺកូនអាយុថ្លៃកូននេះមិនងាយស្លាប់តៃហោងមិនងាយស្លាប់ដោយសារគ្រឿងសត្រាគ្រឿងបហាថ្នាំពឹសថ្នាំពុលទេបើដូច្នេះហើយសូមឲ្យកូនបានសុខសប្បាយទាំងអស់គ្នាឯញោមញាតិទាំងអស់មានមេត្តាបៃតាដូនតាមកងដែលបាក់បែកចែកឋានទៅក៏សូមឲ្យទទួលកុសលផលបុណ្យសោយសម្បត្តិទឹកតាមប្រាថ្នាសូមទេវតាអនុមោទនាបុណ្យផងនាំតំណែងទៅប្រាប់ដល់បុព្វការីជនទាំងនោះផងសូមទេវតាជួយថែអាសាការពារអនុមោទនាបុណ្យឲ្យថែអាសាញោមញាតិទាំងអស់គ្នាទាំងអ្នកចិត្តទាំងអ្នកឆ្ងាយទាំងម្ចាស់ទានប្រធានបុណ្យជាពិសេសភ្ញៀវមកច្រើនណាស់អរគុណណាស់លោកគ្រូដងច័ន្ទនេះក៏បានមកដល់ហើយនាំញោមញាតិមកច្រើនមកចូលរួមនេះទៀតណាក៏សូមញោមញាតិទាំងអស់ទាំងលោកអាចារ្យលោកគ្រូធម្មមេចាលោកយាយលោកតាពុទ្ធបរិស័ទទាំងអ្នកថតរូបអ្នកថតវីដេអូអ្នកបើកមីក្រូអ្នកបើកធុងបាអាសាត្រឹមត្រែកញាក់ត្រែករំត្រំដីតន្ត្រីពិនកិតអានិតកងស្គរត្រូចបៃឈ្មោះខំដេញដំប្រគុំផ្លុំកោតលោកអាចារ្យរៀបចំទៀនធូបបាយសៃបរិយមលូស្លាអ្នកសោតអ្នកស្មូតធរអាអ្នកនៃអត់បើស្មាននេះនៅឯតាមខេត្តនោះឡើយដូច្នេះហើយទោះជាមិនបានមកក៏បានរៀបចំប្រដាប់ប្រដាយ៉ាងច្រើនមកចូលរួមដែរញោមជំទាវឧបាសិកាញ៉ែមសខនសខេងគឺញោមជំទាវសម្ដេចកលាហោមសខេងគាត់មានចិត្តជ្រះថ្លាក្នុងបុណ្យណាស់មកកាន់វេននៅវត្តបទុមវដីដែរហើយក៏ទោះបីវត្តថ្នោតនេះគាត់មិនបានមកក៏រៀបចំផ្ញើនឹងគ្រឿងបរិក្ខារចូលក្នុងកម្មវិធីបុណ្យនេះរួមជាមួយនឹងពុទ្ធបរិស័ទនៅក្នុងទីនេះផងដែរហើយម្ចាស់បុណ្យដ៏ធំដែលឧបត្ថម្ភគ្រប់កម្មវិធីកន្លងមកហើយនៅតែឧបត្ថម្ភដ៏ធំទៀតប៉ុន្តែថ្ងៃនេះគាត់មិនបានអញ្ជើញមកចូលរួមទេគឺអាយឧត្តមអភិសន្តិបណ្ឌិតសសុខាឧបនាយករដ្ឋមន្ត្រីក្រសួងមហាផ្ទៃនិងលោកជំទាវសេរីកញ្ចនៈពងធីមុត្តរាអគ្គមហាឧបាសិកាពុទ្ធសាសនុបត្ថម្ភកែសួនសុភីសសុខាព្រមទាំងបុត្រគឺគាត់បានរៀបចំឲ្យកូនចៅក្រុមការងារចាត់ចែងដឹកយកភេសជ្ជៈទឹកសុទ្ធអង្គរបស់របរគ្រឿងបរិក្ខារមីត្រីខអីយ៉ាងច្រើនមកដូចញោមបានឃើញហើយយើងក៏រៀបចំទាន5សម្រាប់អ្នកគណៈអធិបតីដែលបានអញ្ជើញមកនឹងបូជាទៅតាមប្រពៃណីសាសនាព្រោះព្រះអង្គសម្ដែងឲ្យយើងគោរពបូជាដល់ពុទ្ធពធប្រសង់ទៅកើតដេជះកើតបញ្ញានិងកើតទ្រព្យធនហើយក្នុងសត្រាអានិសង្ឃបិណ្ឌតកតងនឹងភ្ជុំបិណ្ឌក៏ព្រះអង្គប្រកបឲ្យយើងគោរពបូជាកន្លែងទីសក្ការៈដែរអញ្ចឹងហើយកន្លែងសក្ការៈរបស់យើងបើសិនជាវាកក្រិកកក្រុកសិតតែសម្រាមសិតតែផេះសិតតែផង់ហើយនាំគ្នាថ្វាយអង្គមទៅក៏វាមិនជាទីជ្រះថ្លាបានញោមញាតខំនាំគ្នារៀបចំធ្វើគ្រឿងសក្ការៈបូជាដ៏ស្រស់ស្អាត
hay chim ran po phong đá đo ai ở đom xuân Somalin apibal này cái apibal khai private nhưng nhôm chìm tiêu prom tàng krom càng nghe khai tầng o ban châuរួមក្នុងកម្មវិធីនេះដែរហើយអាត្មាក៏បានជម្រាបដំណឹងនេះបានជូនទៅខាងក្រុមការងារអភិបាលស្រុកពូរៀងអភិបាលស្រុកពីរាំងលោកមេឃុំចៅសង្កាត់កំពង់អាស័យនិងអាជ្ញាធរនៅក្នុងតំបន់នេះប៉ុន្តែញោមញាតិទាំងអស់គ្នានេះអត់មានញោមណាមួយទំនេរទេសុទ្ធតែរវល់ទាំងអស់ហើយបើឆ្លៀតបានក៏មកបើឆ្លៀតមិនបានក៏ផ្ញើបច្ច័យឬក៏គ្រឿងបរិក្ខារមកចូលចឹងថ្ងៃនេះយើងនៅពជាពេលសូត្រមុនរងចាំឲ្យល្ងាចបន្តិចក្រែងលោមានញោមញាតិមកចូលរួមប៉ុន្តែបើថ្ងៃនេះមិនបានចូលមកក្រែងលោថ្ងៃស្អែកញោមញាតិបានចូលមកទោះបីគាត់បានមិនបានញោមញាតិខ្លះគាត់បានផ្ញើរបស់របរមកមុនរួចស្រេចហើយស្រគួរខ្លាចក្រែងលោមកមិនតាន់ឬមិនបានមកបានយើងនឹងនាំគ្នាធ្វើបន់ជំនួសឲ្យគាត់ព្រោះគាត់ក៏ជាញាតិរបស់យើងរាប់អានគ្នាដោយបងប្អូនអញ្ចឹងដែរគឺថាសាមគ្គីធ្វើបន់ជាមួយគ្នាណាញោមណាហើយបាននៅក្នុងមូលដ្ឋានយើងគឺក្រុមវេនទី14ភាគច្រើនគឺក្រុមអ្នកភូមិវាលចឹងហើយថ្ងៃបិណ្ឌ14នេះមានការចូលរួមញោមញាតិមកពីភ្នំពេញនេះមកជួយស្មូតនេះក៏ម្ចាស់វេនផងដែរហើយស្អែកក៏ប្រហែលជាមានមកមួយចំនួនទៀតទាំងខាងភ្នំប្រសិទ្ធខាងភ្នំពេញខាងអីនេះប៉ុន្តែញោមញាតិខ្លះគាត់ចាស់ទរុនទរាហើយមិនបានមកផ្ទាល់ក៏ផ្ញើបច្ច័យមកចូលបុណ្យខ្ញុំបកករណាអាត្មាភាពនឹកឃើញរឿងយើងវិចិត្រផុតបិណ្ឌទៅហើយញោមនៅសល់តែ2ថ្ងៃទៀតផុតហើយចាស់ពីដើមគាត់រៀនសូត្រសាលាបាលីជាពិសេសលោកតាជំនាន់មុនគឺសិតតបួសគ្រប់គ្នាហើយរៀនសាលាបាលីធម៌មគ្គចេះធម៌អារឿងប្រែតរឿងនរករឿងបុណ្យរឿងបាបនេះអូដាក់ទឹកតែមកប៉ាន់ឲ្យនឹងជជែកធម៌កប់ប្រលប់ប៉ុន្តែយើងឥឡូវហ្នឹងច្រើនបាត់អាទំនៀមដាក់ទឹកតែហ្នឹងចូលចិត្តតែដាក់ទឹកសុទ្ធទៅវាលែងមានអីជជែកគ្នាបាត់អង្គុយចុចទូរស័ព្ទរៀងខ្លួនចង់អូទីសឹមអស់ហើយបើដាក់ទឹកតែដូចមុនវិញទៅយើងជជែកធွာហូបតែហ្នឹងណាញោមណាមានប៉ុនអីដាក់ទឹកតែវិញទៅញោមដាំមកប៉ាន់ដាក់ទៅអាហ្នឹងវាយកអាកម្មវិធីទឹកតែហ្នឹងវាជាការជជែកធွာជាកម្មវិធីមួយប្រជុំគ្នាដែរអារឿងជុំគ្នាហូបតែដូចយាយពីដើមគាត់ជុំគ្នាហូបស្លាមលូអញ្ចឹងណាញោមណាហើយឥឡូវនេះដោយសារកម្មវិធីភ្ជុំបិណ្ឌយើងនឹងចាស់ពីដើមគាត់ចេះរឿងរ៉ាវច្រើននឹងគាត់បានបួសហើយគាត់ក៏ស្លាប់អស់ទៅដល់ទៅនៅអ្នកចំនួនក្រោយនេះអ្នកបួសអ្នករៀនមានតិចតួចហើយរៀនក៏បានតិចអញ្ចឹងអារឿងរ៉ាវដែលយើងធ្លាប់និយាយធ្លាប់និទានពីកន្លងមកហ្នឹងវាចេះតែខោទៅបាត់ទៅដោយការធ្វើបុណ្យនេះសង្ខេបបន្តិចធ្វើបុណ្យនោះសង្ខេបបន្តិចទេសនានេះសង្ខេបបន្តិចទេសនានោះសង្ខេបបន្តិចពីមុនអ្នកបានរៀនសូត្រហើយបានអានសភៅហើយបានស្ដាប់ទេសនាក្បោះក្បាយវែងឆ្ងាយចេះចាំច្រើនដល់ឥឡូវអត់សូវបានរៀនបានតិចហើយអត់សូវបានស្ដាប់ទៀតអាការចេះចាំហ្នឹងក៏វាបាត់ទៅជាក់ស្ដែងដូចរឿងភ្ជុំបិណ្ឌរឿងប្រែតរឿងនរករឿងកំណើតដតីអញ្ចឹងអាត្មាបានជម្រាបព្រឹកមិញថាល្ងាចនេះចង់និទានឲ្យញោមស្ដាប់ព្រោះអញ្ចេះអ្នកខ្លះទៅគាត់អត់បានរៀនខាងកពីសាសនាខាងអីគាត់រៀនតែខាងវិទ្យាសាស្ត្រទៅគាត់ក៏មិនជឿទៅគាត់ក៏មិនជឿតែខ្លួនគាត់ទៅគាត់ដើរប្រកាសប្រាប់គេកុំឲ្យជឿទៅធ្វើអញ្ចឹងវាបាត់វប្បធម៌យើងទោះបីរឿងខ្លះពិតមិនពិតក៏ដោយប៉ុន្តែយើងទី1ត្រូវថែរក្សាវប្បធម៌សិនប្រពៃណីយើងសិនពីព្រោះប្រទេសគេដទៃទោះបីគេកាន់សាសនាណាក៏ដោយវិទ្យាសាស្ត្រគេរីកចម្រើនយ៉ាងណាក៏ដោយគេនាំគ្នាគោរពនាំគ្នាកាន់តាមប្រពៃណីវប្បធម៌គេថាវប្បធម៌រលត់ជាតិរលាយវប្បធម៌ពុនរាជាតិកាន់ដើម្បីឲ្យជាតិគេនៅរស់តលតែគេថែរក្សាវប្បធម៌ហើយបន់ភ្ជុំបិណ្ឌពិធីទំនៀមទម្លាប់អីអស់ហ្នឹងវាជាវប្បធម៌ហើយណាញោមណាបានអាត្មានឹកឃើញថាអញ្ចេះទី1ទោះបីយើងមិនជឿក៏ដោយទី1ថែរក្សាវប្បធម៌ទី2របស់ទាំងនោះវាមិនមែនសិតតែខុសដូចយើងគិតទេព្រោះគំនិតយើងមិនមែនជាគំនិតព្រះអរហន្តយើងមិនធ្លាប់ទៅវឹកហាត់សមាធិយើងមិនធ្លាប់រៀនឲ្យយល់អំពីចិត្តវិទ្យារៀនពីញាណវិទ្យារហូតដល់មានភ្នែកទឹកតិចទឹកដោយព្រះអរហន្តទេការយល់របស់យើងតាមបែបលក្ខណៈវិទ្យាសាស្ត្រគឺយើងចង់ឃើញផ្ទាល់ភ្នែកយើងចង់មើលឲ្យច្បាស់ផ្ទាល់ភ្នែកប៉ុន្តែផ្លូវអរូបខ្លះយើងមិនអាចមើលផ្ទាល់ភ្នែកបានទេតលតែញាណរបស់ព្រះឬក៏អ្នករៀនខាងសមាធិបានអាចមើលបានម្ល៉េះហើយអ្វីដែលយើងមិនឃើញយើងចេះតែប្រកែកថាមិនមានទេមិនពិតទេអានឹងវាអាចទៅជាខុសដែរណាញោមណាអញ្ចឹងបានអាត្មានឹកឃើញមួយទៀតថារឿងប្រែតរឿងនរកអីហ្នឹងវាមានតែលោកទេសហ្នឹងហើយអ្នកនិទានណាហើយបើលោកមិនទេសរឿងហ្នឹងមិននិទានរឿងហ្នឹងទៀតវាកាន់តែអស់ទៅទៀត
bà đôi chân này không ngày này do ở cả nick này tiên chun nhôm nhiệt là nhôm lừa lùa khóa khát ấy còn bà cằn là tham rương nhôm chưa có đôi mình chưa có đói đang bay thai là xa và bay này và bật thó nâng chùm đường đi ao thật thề to từ một tiếp dương trang từ nòm kia sắp nâng thai là xa từng ở kia rương của con là sắp ở đang tục picha na từng ở kia na nhôm na lừa lùa khóa khát ấy xôm mà chia sấy nâng xôm đành chun đôi to từ xôm bờ kênh po xôm chìm ra ẩn po sa thu vô ở lục nè sa thu sập bờ rọ prostray từng lại bon chôm ban bon cằn banនេះវាមានប្រភពមានប្រវត្តិតាំងតែពីសម័យពុទ្ធកាលមកគ្រាន់តែសម័យពុទ្ធកាលគេមិនហៅថាកាន់បិណ្ឌឬភ្ជុំបិណ្ឌទេគេហៅថាបុណ្យបវារណាបច្ច័យ4ដល់ភិក្ខុសង្ឃវិសាខានាំធ្វើដោយសារឃើញភិក្ខុសង្ឃចូលវសាទៅមេឃភ្លៀងអលឹមប្របាក់ទៅបិណ្ឌបាតខ្វះចង្ហាន់ក៏បវរណាលោកនឹងពេញ3ខែញោមឧបត្ថម្ភចង្ហាន់ដូចគ្នាយើងធ្វើរាល់ថ្ងៃអញ្ចឹងដល់ពេលសម័យក្រោយមកទៀតទៅវាស្រុកមានការរាំងស្ងួតខ្លះចំនួនខ្លះក្រខ្សត់ខ្លះព្រះអង្គអនុញ្ញាតឲ្យមានឧទេសផតនិមន្តនៈផតសាលាកផតបក្ខិកផតឧបោសថកផតបតិបដិកផតអីចឹងទៅមានន័យថាមនុស្សមិនអាចនិមន្តទាំងអស់អង្គបានដូចមុនទេជួនកាលចង់និមន្តតែ2អង្គតែ3អង្គគេហៅថានិមន្តនៈផតចឹងទៅខ្លះទៅគេមានរបស់មកប្រគិនមិនគ្រប់អង្គឯងគេឲ្យចាប់ស្លាកចំអង្គណាប្រគិនអង្គនោះគេហៅថាសាលាកផតចឹងទៅហើយក៏មានវេរកផតគឺមិនអាចប្រគិនតែម្នាក់ឯងទាំងអស់បានទេដាក់វេនគ្នាអាវេរកផតហ្នឹងគឺបនដាក់បិណ្ឌយើងហ្នឹងឯងវេរកផតគឺផតតាមវេនឯឧបោសថកផតបក្ខិកផតប្រគិនមកអនុជអត់ខ្នើតប្រគិនមកខ្នើតអត់អនុជប្រគិនតែថ្ងៃឧបោសថក្រៅពីឧបោសថអត់ប្រគិននៃចឹងទៅមនុស្សហ្នឹងក៏មានការធ្វើវេរកផតក៏ថយពីមួយខែហ្នឹងពី3ខែហ្នឹងមកនៅត្រឹម15ថ្ងៃអញ្ចឹងពីដើមមកភាសាពេញ3ខែហ្នឹងលោកធ្វើរហូតដល់បថយមកនៅត្រឹម15ថ្ងៃ15ថ្ងៃនេះពេលខ្មែរយើងទទួលឥទ្ធិពលពុទ្ធសាសនាយើងក៏ធ្វើតាមដែរប៉ុន្តែយើងបានដូរឈ្មោះបុណ្យនេះដាក់ថាបុណ្យកាន់បិណ្ឌឬក៏ភ្ជុំបិណ្ឌដោយពាក្យថាបិណ្ឌៈហ្នឹងប្រែថាដុំបាយព្រោះខ្មែរយើងយកដុំបាយជាគោលក្នុងបុណ្យនេះមានការដាក់ក្នុងបាតមានការដាក់ឲ្យប្រែតអីជាដើមចែកគេហូបអីជាដើមយកបាយជាធំម្ល៉េះហើយបានហៅថាបុណ្យកាន់បិណ្ឌកាន់តាមវេនហើយចំណែកភ្ជុំបិណ្ឌគឺប្រជុំគ្នាគ្រប់វេនទាំងអស់មកធ្វើបុណ្យជុំគ្នានៅក្នុងសម័យអង្គរមានសាលាចរិតព្រំសាលាចរិតបខណ្ឌសាលាចរិតបច្ចេកចេថាបានបញ្ជាក់ថាបរិជាលោកបានធ្វើពិធីយ៉ាញ់ធំធំចំនួន5ក្នុងនោះមានពិធីតបណ្ណទ្វាទះសបណ្ឌៈបរិជាប្រពៃពិធីកាន់បិណ្ឌ12ដើម្បីឧទ្ទិសកុសលជូនដល់ញាតិនៅក្នុងពងសាវតាសម័យព្រះអង្គឌួងក៏បានលើកឡើងថាព្រះអង្គកាន់បិណ្ឌ14កាន់បិណ្ឌ13ដល់14ធ្វើពិធីបេដ15ពិធីទេសនាគាថាព័ន្ធចឹងមានបញ្ជាក់ពរាជាក៏ធ្លាប់កាន់បិណ្ឌនេះដែរឯកសារខ្លះលោកបញ្ជាក់ថាការកាន់បិណ្ឌរបស់ពរាជាដើម្បីឧទ្ទិសកុសលជូនដល់ញាតិផងដល់ទាហានដែលបានតស៊ូបូជាពលីជីវិតផងយកលំនាំពីក្នុងគម្ពីរសាសនាដែរបានអាត្មាចែកមកថាបុណ្យភ្ជុំបិណ្ឌកាន់បិណ្ឌនេះជាបុណ្យមានលក្ខណៈ2ទី1លក្ខណៈក្នុងវិន័យសាសនាសុទ្ធទី2លក្ខណៈប្រពៃណីខ្មែរលក្ខណៈវិន័យសាសនាសុទ្ធព្រោះមានចែងក្នុងគម្ពីរសាសនាឯលក្ខណៈរបស់ខ្មែរយើងសុទ្ធព្រោះមានតែស្រុកខ្មែរស្រុកខ្លះគេអត់ធ្វើទេប្រទេសខ្លះគេកាន់ពុទ្ធសាសនាដែរតែគេអត់ធ្វើទេអញ្ចឹងខ្មែរយើងក៏ធ្វើគ្រាន់តែពីជំនាន់ដើមមកវាមិនទាន់មានការឯកភាពគ្នាហើយដល់ឥឡូវយើងឯកភាពគ្នា15ថ្ងៃឲ្យដូចគ្នាគ្រប់វត្តទាំងអស់ញោមហើយនិយាយអំពីពិធីការដឹកនាំធ្វើខុសគ្នាទៅតាមតំបន់ស្រុកខ្លះប្រជាជនមកដេកនៅវត្តឡើងច្រើនស្រុកយើងអត់មានពីណាមកសម្រានទេណាញោមស្រុកគេសម្រានវត្តអ្នកខ្លះគាត់មកដាក់មុងដាក់កន្ទេលមកសម្រាននៅវត្តនឹង3ខែមកភ្ជុំបិណ្ឌហ្នឹងបានត្រឡប់ទៅវិញជាពិសេសគឺលោកអាចារ្យហើយនឹងគណៈកម្មការយាយតាញោមវត្តហ្នឹងគាត់នាំគ្នាមកសម្រាននៅវត្តហ្នឹងសូត្រធម៌ថ្វាយអង្គមសូត្រមុនពេលល្ងាចពេលព្រឹកឡើងថ្វាយអង្គមសូត្របារាហើយចឹងទៅគាត់នៅតលតែចប់កម្មវិធីបុណ្យបានទៅផ្ទះដើម្បីឲ្យដាច់ស្រឡះកុំឲ្យវាជាប់ជាពាក់រឿងរ៉ាវនៅឯផ្ទះច្រើនអាត្មាធ្លាប់ទៅរៀននៅស្រុកគេប្រទេសគេវត្តគេមកសម្រានអញ្ចឹងច្រើនណាញោមប៉ុន្តែវត្តយើងពីជំនាន់មុនឃើញមកសម្រានខ្លះដែរឥឡូវនឹងដូចជាស្ងាត់អត់សូវឃើញមកយំមិញអាត្មាមកតែហែងឃើញដើរស្ងាត់ចឹងអត់មានពីណាមកសម្រានទេណាញោមឥឡូវរឿងរ៉ាវទាំងនេះប្រពៃណីខ្មែរយើងតាំងពីមិនទាន់មានពុទ្ធសាសនាមិនទាន់មានព្រហ្មញ្ញសាសនាគឺយើងមានជំនឿជឿទៅលើព្រលឹងដូនតាស្រេចហើយ
ដល់ពេលមានពុទ្ធសាសនាមកក៏យើងយកអាជំនឿព្រលឹងដូនតាហ្នឹងយកមកជាប់ជាមួយនឹងពុទ្ធសាសនាបានន័យថាធ្វើបុណ្យតក្កិណានុបទានតែហ្មងពីដើមខ្មែរយើងក៏មានជំនឿសែនព្រេនដាក់បាយឲ្យខ្មោចដាក់សែនឲ្យខ្មោចដាក់ដុំបាយដាក់សំណែនដាក់អីនៅជាប់ទល់ឥឡូវដល់ពុទ្ធសាសនាមកលោកសិក្សាឃើញពីវិធីធ្វើបុណ្យឲ្យអ្នកស្លាប់ទៅហ្នឹងដោយនាំគ្នាធ្វើតក្កិណានុបទានតាមប្រសងហ្នឹងយើងក៏ចំបាច់បញ្ចូលនាំគ្នាធ្វើតាមប្រសងហ្នឹងផងក៏វានៅមានជាប់ទំនៀមការបោះបាយបិណ្ឌការដែលដាក់សែនព្រេនអីហ្នឹងខ្លះហោហែមកអញ្ចឹងទៅឥឡូវរឿងរ៉ាវទាំងនេះដែលជាប់តាក់ទងក្នុងគម្ពីរពុទ្ធសាសនានោះយ៉ាងណាមានគម្ពីរជាច្រើនអ្នកខ្លះលើកឡើងថាការធ្វើបុណ្យកាន់បិណ្ឌភ្ជុំបិណ្ឌយកលំនាំតាមគម្ពីរធម្មបទគឺរឿងប្របាទពំពិសាញាតិរបស់ប្របាទពំពិសាអ្នកខ្លះធ្វើទៅតាមគម្ពីរបេតវត្ថុអ្នកខ្លះវត្តខ្លះយកទៅតាមគម្ពីរសត្រាវិជ្ជាធម៌វត្តខ្លះយកទៅតាមគម្ពីរសត្រាអានិសង្សបិណ្ឌដែលនិយាយពីសត្រាអានិសង្សបិណ្ឌលោកពោលថាអញ្ចេះអនាថបណ្ឌកសេដ្ឋីទៅចូលទូលសួរព្រះពុទ្ធថាព្រះអង្គហើយយើងខ្ញុំទាំងអស់គ្នាជាអ្នកមានសេចក្តីសោកស្រណោះដល់ម្ដាយឪពុកដែលគាត់ស្លាប់បាត់បង់ជីវិតទៅតើពួកយើងជាកូនចៅនៅរស់ត្រូវធ្វើដូចម្ដេចទៅព្រះអង្គនៅក្នុងសត្រានោះបានបញ្ជាក់ថាព្រះពុទ្ធក៏សម្ដែងប្រាប់ថាហើយអនាថបណ្ឌកសេដ្ឋីហើយបើអ្នកស្រឡាញ់ម៉ែស្រឡាញ់ឪនឹករលឹកដល់ម៉ែឪហែមន់វសន្តរដូវដូចជាពីថ្ងៃ100ខែភទ្របទនេះជាដើមក៏នាំគ្នាមកវត្តវាអារាមបោសសម្អាតទីវត្តអារាមហើយក៏ទីសក្ការៈបូជារៀបចំទានធូបផ្កាភ្ញីគ្រឿងសក្ការៈបូជាថ្វាយដល់ព្រះពុទ្ធហើយក៏រៀបចង្ហាន់បាំងសកូលវេដាឧទ្ទិសកុសលជូនដល់ឧទ្ទិសទៅដល់មេត្តាបិតាដែលស្លាប់នោះទៅនោះហើយឈ្មោះថាជាកូនល្អហើយកាន់តាមធម៌បានលោកបានបញ្ជាក់ទៀតថាបើសិនជាកូនណាបានធ្វើដូច្នេះកូននោះរត់ទទួលទានមានបានទៅរកជំនួយជួញបានចំណេញគេស្លាប់គេគ្រោះថ្នាក់ឧបសគ្គយើងក៏មិនងាយគ្រោះថ្នាក់ឧបសគ្គដែរចេះតែរស់រៀនមានជីវិតត្រឡប់មកវិញហើយនឹងជោគជ័យអាយុវែងតរៀងទៅដោយអំណាចនៃធម៌កតញ្ញូផងដោយអំណាចនៃទួនាទីជាកូនកាន់តាមទួនាទីខ្លួនបានប្របីផងអញ្ចឹងសត្រាអានិសង្សបិណ្ឌបានឆ្លើយមកគឺបុណ្យនេះជាបុណ្យកតញ្ញូតាញោមកតញ្ញូនឹងមាន2កតញ្ញូម៉ែឪនៅរស់និងម៉ែឪស្លាប់ទៅម៉ែឪនៅរស់កូនចៅមកជួបផ្ទាល់ជូនបាយទឹកនំចំណីម៉ែឪដែលស្លាប់ទៅកូនចៅបាំងស្កូលឧទ្ទិសបញ្ជូនទៅអញ្ចឹងបានជាក្នុងច្បាប់យើងគេឲ្យឈប់សម្រាកណាញោមណារដ្ឋាភិបាលឲ្យយើងឈប់សម្រាកដើម្បីយើងទៅស្រុកកំណើតទៅជួបម៉ែជួបឪហើយបាំងស្កូលឧទ្ទិសជូនមេត្តាបិតាកុំឲ្យភ្លេចទួនាទីខ្លួនជាកូនមានធម៌កតញ្ញូព្រះអង្គធ្លាប់សម្ដែងនៅក្នុងសកេលកៈសូត្រថាផតោនេសੰបរិសាមិម៉ែឪធ្លាប់ចិញ្ចឹមយើងឥឡូវគាត់ចាស់យើងចិញ្ចឹមគាត់វិញកិច្ចចាំងនេសੰករិសាមិបើគាត់មានកិច្ចរវល់យើងមកជួយកិច្ចការងារគាត់ក៏លវាំងសੰតបេសាមិយើងថែរក្សាពូជពងវងតកូលធ្លាប់មានជំនឿជឿអញ្ចឹងឥឡូវយើងធ្វើតាមទាយាច់ចាំងបដិបច្ជាមិទ្រព្យសម្បត្តិគេអកគាត់ចែកឲ្យកុំបំបត្តិចោលនាំគ្នាថែរក្សាឲ្យគង់វង្សទុករលឹកដល់គាត់នេះគាត់នៅរស់បើគាត់ស្លាប់ទៅហើយតក្កិណាអនុបទាសាមិធ្វើបុណ្យតក្កិណានុបទានឧទ្ទិសកុសលជូនទៅបានជាយើងមកធ្វើបុណ្យហ្នឹងឧទ្ទិសជូនដល់បុព្វការីជនទាំងនោះបុព្វការីជនរបស់យើងមាន4ប្រភេទ1គឺមេត្តាបិតា2គឺគ្រូអាចារ្យ3គឺថ្នាក់ដឹកនាំថ្នាក់ដឹកនាំមានពរាជាមានថ្នាក់ដឹកនាំដែលជួយការពារប្រទេសឲ្យយើងរស់រៀនមានជីវិតដល់ថ្ងៃហ្នឹងលោកបានអនិច្ចធម៌ទាំងអស់ហើយឯ4គឺពុទ្ធឬពុទ្ធសាសនាប្រសង់ដែលលោកបានជួយឲ្យយើងយល់ដឹងធម៌អាលើសពីនេះទៅទៀតឲ្យតែជាញាតិរបស់យើងក្នុងសង្សារវដ្តយើងឧទ្ទិសឲ្យទាំងអស់គ្នាញោមណាកាន់ធម៌បានប៉ុណ្ណេះទេវតានឹងថែរក្សាការពារញោមនឹងមិនងាយស្លាប់តៃហោងទេនេះកពីសត្រាអានិសង្សបិណ្ឌនិយាយពីកពីសត្រាវិជ្ជាធម៌លោកបាននិយាយពីអ្នកមានរិទ្ធមានភ្នែកទឹកតិចទឹកហើយលោកមិនបាត់បាំងទេលោកបានឃើញហើយលោកមកបង្រៀនយើងឲ្យឃើញញោមចង់ឃើញបានញោមសមាធិប្រពុតលោកឃើញប្រែតតាមរយៈសមាធិអង្កាលពីមុនប្រពុតជាមនុស្សដូចយើងដែរចេះមានប្រពន្ធទៀតមានដល់កូនទៀតជាស្ដេចណាញោមហុចអត់តន់ចេះហោះហើរអីណាប៉ុន្តែក្រោយពីព្រះអង្គទៅបួសទៅព្រះអង្គខំបដិបត្តិព្រះអង្គខំសមាធិស្រាប់ប្រត្រាស់ជាប្រពុតពេលនោះស្រាប់តែព្រះអង្គបែរទៅជាមានរិទ្ធបកែមានភ្នែកទឹកតិចទឹកព្រះអង្គឃើញអ្វីទាំងអស់ប៉ុន្តែព្រះអង្គមិនទាន់សម្ដែងរីឯអ្នកដែលមានរិទ្ធផ្សេងទៀតហ្នឹងក៏ចាប់ផ្ដើមឃើញបន្តទៀតដូចជាមហាមោគលានដូចជាព្រះមេលយថែដូចជាព្រះឧបគុតដែលលោកហោះមុជជ្រែកទៅបានជួបពួកនរោពួកប្រែត
ban chuột ạ mà nút chuột cầm nát sen giang trơn hay có lúc vô rương nâng mòn tiên prap đòn mà nút nẹt khla chưa tam upakot tới nẹt khla đạp tam mô cả liên tới nẹt khla đạp tam priya miền lai giờ thay tới có việc cao chỉ miền rương hay miền lúc bằng riêng pvt trong khơi ạ mà nút từng nâng nhôm sma thi nơi pe đại nhôm ban này cấp ban đại chiến cấp nhôm nâng mưa khơi cầm nát nơi luôn lúc này miền trơn mình men miền trăm tâm mà nút thế nhôm miền trơn cả lai tiệt chẳng hai ban chỉ sầm đạch và song khởi chuồn nạt lục lực làng thả rương ạ mình nút ní nè na mình chưa tham mà chưa nè na mình là say cầm pi đầy ca thế tham mình chưa thế chặt tham bị không yên đấy còn là chấm po hạt tham á chưa nè tham á miền cả sai miền sầm lây lốp nhom nơi tôi sập ngày lốp tha ạ mình nút miền tràn chừng mình nút nơi lợt đầy chừng mùi dường lúc này tiên bây giờ thả và thay ra mà ong nỉ môn châu từ con krong anu liệt thẹp bồ rẹ lúc thôi tầm nào tới sạp tần lư khmer tôi vì giống khmer thông vì luồng lúc có sài này khmer vì sài hàng thằng lục ta nỉ môn từ na chụp mai nhom cả ná prap phong ôn vì clean sạp tay lúc nghĩa mà tha atma mưa anh mình khơi sạp từ khmer nút vì rút giót mơm chơ mà xịt đầy lúc đạp chóp sạp từ lúc mưa khơi khla tháp tiền bảo ông khla tháp vò chặt luôn hay chẳng tới lúc đào tới tháp tam phơi chi sang mình ruột khơi cầm nát ôi sụp anh mà chưa tham miên nhôm khla lọp khơi pan anh vậy prap cây tới cây mình trước chơi vậy anh miên nẹt lọp khơi chẳng nhoi mà prap anh mà thì nhoi lúc ta đào từ đó phơi cây khăng mốc khơi bộ ạ mà luôn mà có cái bông tận đam kia si sọc sạt đại việt và sâu côn tới với tài lệ sọc nơi nắng lúc hai thà nè với anh nam miên côn nơi khang cao vậy côn vì dùng kháng ôn bong thà vô ấy tới vì hậu phong bộ nó nghĩa mà thà cho lúc ta mới ban mưa cái khơi nè vì ao mơm chơi ni máu bộ nó rút mà cái chọ bị tay lúc tới lúc bắt mưa lên khơi tới nè mình nó ở toàn miền rất cứ miền rất đòi xa là bỏ tập nè khla toàn tay nè miền rất cứ cái đại bị thi cho ở dương mưa khơi bàn khơi ri ai nè miền rất ta mà đón cứ lúc ai mưa khơi toàn men tháng ngày mùi premo cả liền hay nâng bè lẹ cả nạ thái cho bị lừa phun cây chỉ cột cho bị lừa phun cây chỉ cột mà sạp tay bè lẹ cả nạ thái mưa khơi say thế chấm lại nè so cung anh đi hot từ tháp bông anh đi hot từ trước ông anh miền phơi chè bị cào anh miền sạt lạt đánh tịch kham anh từ nó miền sạt đánh hay miền phơi chè ui tròn mà lẹ tròn láng ngó xua bè mà hà một cái liền say kếกับbông tay khơi đại tam cho phơi chè phong sạt đánh kham phong nắng anh nắng say kế một cái liền tháo lục mưa khơi hao vậy lúc mưa khơi hơi có mà xua chẳng chăm tới chụp pre chăm xua pe từ đòn pre miền cách càng nghe sẽ đạp vào ông chọc sọc cục cách ca hơi tới có rầm lắc riêng năng thà pre mà một cái liền ca bị dương cho bị phnom cách chỉ cột dương bàn khơi cầm nào say tê ho sạt lạt đánh tịch khăm miền sạt đánh chọc miền phượng che năng say kế pre pốt có trung nhiên đắng bỏng có sầm đai không càng nó pramแต่มาดองถ้าbị khổต่างหลายแต่ถ้ากดเคยแต่ทากดดังตั้งปีไงตรักดังมาเลยปันได้แต่ทากดนั้นมันตอนสำได้โปรแต่ทากดเคยแต่มาอองไอ้บาสำได้tớiก็กี่มันเชื้อปีโปรกี่อัดเคยจังปองศาสนาปองนี่ปองไตรเมียนแหละคณะบัญชีศาสตร์ตามไปปองคือเมียนสะไซเมียนสะไซปนสะไซบัญชีศาสตร์แหละคณะจัดวิชีเพลิงจัดนั้นยังอ่อนเมียนอุปกรณ์ปีสาวเต้ตอนแต่เนี่ยสะไซนั้นចេះចិត្តទៅវិជាញៀននៅវិជាមានភ្នែកទឹកអាចមើលឃើញបានអានឹងបានជាសាកសីពេលនោះសាវកដែលត្រាស់ដឹងជាព្រះរហន្តចាប់ដើមមើលឃើញច្រើនអង្គហើយព្រះអង្គក៏សម្ដែងទូទៅឡែងញោមអ្នកខ្លះទៅតាបតឹងអ្នកខ្លះទៅយាមានអ្នកខ្លះទៅដោះសិតអ្នកខ្លះទៅនឹមមាននរតីអ្នកខ្លះទៅបរណមិតវសវថីអ្នកខ្លះទៅចាតមហារាជការអញ្ចឹងមានន័យថាយើងមានសិលស្លាប់ទៅសម្រាប់ឯឋានសួគ៌មាន6កន្លែងណាញោមណារីឯអ្នកកើតជាមនុស្សហ្នឹងចេះធေါ်សម្រាប់មនុស្សចេះជួយសង្គ្រោះគ្នាគោរពអ្នកចិត្តខាងជួយគ្នាទៅវិញទៅមកមនុស្សនេះសមនឹងកើតជាមនុស្សទៀតស្លាប់ទៅនឹងបានកើតនឹងស្រុកមនុស្សយើងនេះវិញចេះជួយគ្នាឯមនុស្សដែលមិនកើតជាមនុស្សហើយមិនបានធ្វើល្អទេក៏នឹងស្លាប់ទៅកើតអបាយភូមិមាន4មួយកើតជាមនុស្សហើយប៉ុន្តែអត់ដឹងគុណម៉ែអត់ដឹងគុណឪគេខំជួយគេខំអីយ៉ាងម៉េចក៏មិនដឹងគុណរមិលគុណមនុស្សនេះក្រោយពីស្លាប់ពីមនុស្សជាតិក្រោយនឹងទៅជាសត្វដេរឆានទៅជាគោក្របីឆ្កែឆ្មាវិញញោមកើតជាមនុស្សហើយប៉ុន្តែដើរទៅលួចគេទៅរហូតអត់គិតធ្វើអំពើល្អខ្លួនឯងបើយើងខុសឆ្គងលួចពីមុនមកឥឡូវភ្ញាក់អាលឹកមករកប៉ុនទៅវាអាចរួចខ្លួនដែរហើយចឹងហើយអ្នកដែលអត់មានរកប៉ុននៅតែលួចខ្វះអាកាពះប្រពន្ធតឡោកដងដើរទៅលួចគេក្រោយពីស្លាប់ទៅអត់បានមកមនុស្សវិញទេគឺទៅកើតជាប្រែត
ហើយផុតពីប្រែតនោះហើយបានមកកើតជាមនុស្សនឹងគឺក្រលំបាកបានអីគេលួចចោលលួចទឹកលិចភ្លើងឆេះហិនហើយក្រលំបាករាប់លានឆ្នាំអ្នកមួយទៀតកើតជាមនុស្សហើយត្រេកអរតាំងគេធ្វើបាបឲ្យតែគេធ្វើបាបត្រេកអរនៅនោះស្លាប់ទៅក៏ទៅកើតក្នុងកំណត់អសុរកាយគឺជាពពួកប្រែតនៅក្នុងវត្តនៅក្នុងវាអារាមដើរក្នុងភូមិក្នុងស្រុកមានធំធំវែងវែងអញ្ចឹងទៅអ្នកមួយទៀតកើតជាមនុស្សហើយប៉ុន្តែប្រព្រឹត្តតែអំពើបាបវាយកាប់ចាក់អត់មានធម៌មេត្តាសន្តោសប្រោសប្រណីដល់តែស្លាប់ទៅចិត្តក្តៅក្រហាយនាំឲ្យទៅកើតក្នុងកំណត់នរកអញ្ចឹងអបាយភូមិមាន4ហ្នឹងគឺនរក1ប្រែត1ដេរិឆាន1អសុរកាយមនុស្សមួយកន្លែងទៀតទេវតា6កន្លែងរូបប្រព្រំ16អរូបប្រព្រំ4សរុបទៅ31កន្លែងហ្នឹងញោមត្រូវទៅកើតណាញោមណាយើងមិនទាន់ទៅនិព្វានយើងទៅកើតកន្លែងអស់ហ្នឹងកើតហើយអស់បុណ្យឬអស់បាបបានចុះមកមនុស្សនិយាយថាបើអ្នកទៅនរកវិញអស់បាបឡើងមកមនុស្សវិញអ្នកទៅឋានសួគ៌ដល់អស់បុណ្យក៏ចុះមកមនុស្សបានជាអ្នកមានរិទ្ធលោកលើកឡើងថាលើឋានសួគ៌លោកទៅឃើញយកមកសម្ដែងបានចុះឋាននរកដែលលោកបានទៅឃើញនោះយ៉ាងណានៅក្នុងសង្កច្ចជាដកលោកបានសម្ដែងពីឋាននរកមាន8មួយគឺសញ្ជីវៈនរកនឹងគឺរស់ឯងស្លាប់ហើយឆេះរស់ឡើងវិញយមបបាលដេញកាប់នរកនឹងកាប់ស្លាប់អស់ហើយរស់វិញកាប់ហើយភ្លើងឆេះរស់វិញស្លាប់កើតនៅក្នុងរហូត500ឆ្នាំទឹកបើគិតជាអាយុក្នុងស្រុកមនុស្សយើងគឺ9លានឆ្នាំមនុស្ស9លានឆ្នាំបានអស់បានមកកើតជាមនុស្សវិញណាញោមនៅនរកមួយទៅហើយមិនងាយត្រឡប់មកវិញទេអញ្ចឹងបានចាស់ហាមយើងកុំឲ្យធ្វើបាបដល់នរកអីញោមបាបល្មមកើតបន្តិចបន្តួចអីទៅអាចឆាប់ត្រឡប់ទៅនរកវាយូរឆ្នាំតម្រាំអស់អាយុវាទី2កាលលសតនរកគឺនរកជាខ្សែបន្ទាត់ដែកពួកយមបបាលដេញចាប់សត្វនរកនឹងដាក់ឲ្យដេកហើយយកខ្សែបន្ទាត់មកដាក់ពីលើហើយទាញខ្សែបន្ទាត់នឹងវាយដូចគេវាយលើឈើអញ្ចឹងហើយខ្សែបន្ទាត់នឹងក៏ក្តៅអាដែកនៅពីក្រោមនឹងក៏ក្តៅស្លាប់ហើយរស់វិញរងទុក្ខវេទនានៅទីនោះរហូតដល់1000ឆ្នាំទឹកបើគិតជាស្រុកមនុស្សយើង3កោត9លានឆ្នាំបានចេញផុតត្រឡប់មកវិញរីឯទី3លោកហៅថាសង្ឃាតនរកគឺនរកដែលសង្កត់ឬក៏តង្កិចឬក៏កំតិចមាននំដែករមៀលកិនបោកលើយើងកិនក្តៅឲ្យស្លាប់ហើយរស់វិញកើតទៀតគេកិនឲ្យស្លាប់ទៀតហើយរស់វិញទៀតរងទុក្ខលំបាកនៅទីនោះរហូតដល់2000ឆ្នាំទឹកបើគិតជាអាយុយើង15កោតហើយនឹង4លានឆ្នាំបានចេញត្រឡប់មកមនុស្សយើងនេះវិញឯចំណែកទី4លោកហៅថាជាលររុវៈនរកគឺនរកដែលយំដោយអណ្ដាតភ្លើងគឺអណ្ដាតភ្លើងឆេះរងទុក្ខលំបាកវេទនាស្លាប់ហើយកើតវិញអាយុ4000ឆ្នាំទឹកបើគិតក្នុងស្រុកមនុស្សយើង57កោត9លានឆ្នាំឯចំណែកទី5លោកហៅថាភុមរោនរកគឺនរកយំដោយផ្សែងភ្លើងគឺមានផ្សែងនឹងផ្សាភ្នែកក្តៅក្រហាយនឹងហុយមកគ្រប់ទិសធ្វើឲ្យនរកនឹងទ្រាំទុកអត់បានស្លាប់ហើយកើតវិញទៀតរងទុកផ្សែងនឹងទៀតហើយក៏ស្លាប់ទៀតទៅនៅក្នុងផ្សែងនឹងឯងអស់កាលយូរអញ្ចឹងណាញោមណា8000ឆ្នាំទឹកបើគិតជាអាយុកាលស្រុកមនុស្សយើងគឺ230កោតនិង4លានឆ្នាំឯទី6លោកហៅថាតាបណៈនរកគឺនរកធ្វើឲ្យក្តៅដោយសារមានភ្នំមកគៀបមានតង្គៀបគឺថាយមបបាលបានចាត់សត្វនរកនឹងយកតង្គៀបញោមគៀបជាមួយនឹងដែកតង្គៀបដកក្តៅតតែស្លាប់ហើយគេយកមកគៀបទៀតអញ្ចឹងទៅអាយុនៅក្នុងទីនោះ16000ឆ្នាំទឹកបើគិតមកក្នុងស្រុកមនុស្ស921កោតនិង6លានឆ្នាំឯទី7លោកហៅថាបតាតនៈនរកគឺនរកធ្វើឲ្យក្តៅទូទៅគឺយមបបាលដេញកាប់សត្វនរកនឹងឯងឲ្យឡើងលើភ្នំខ្ពស់ហើយភ្នំនឹងកំពុងក្តៅទៀតហើយដល់តឡើងខ្ពស់ល្អិលជើងធ្លាក់មកវិញទៅដាក់ដែកជំរងពីក្រមមុតវេទនារហូតដល់ស្លាប់ហើយកើតវិញនៅទីនោះតលកន្លះកាប់ថែនដីកន្លះកាប់គឺអាយុកន្លះថែនដីឆេះណាញោមបានមកកើតជាមនុស្សវិញឯទី8គឺអវិជ័យមហានរកគឺនរករងទុកមិនចន្លោះក្តៅរលរៀលពីជើងពីត្បូងពីលិចពីកើតរងទុកយូរជាងគេរហូតដល់មួយវិវត្តថាយីអសង្ខ័យកាប់បានមកកើតជាមនុស្សវិញអញ្ចឹងបានជាអ្នកខ្លះនិយាយថាឲ្យទៅនរកអវិជ័យហ្នឹងគឺថារងទុកគ្មានចន្លោះសោះហើយបើលោកកន្តរៈនរកផងនៅកន្លែងទីងងឹតឆ្ងាយពីពលឺថ្ងៃវាខ្លួនឯងចឹងទៅប៉ះចំគ្នាឯងចាប់ស៊ីមើលអត់ឃើញទេព្រោះវាងឹតខ្លាំងស្ទាបចំគ្នាហែកគ្នាស៊ីទៅអាណាចាញ់គេងាប់ទៅហើយកើតវិញងាប់ហើយកើតវិញតលតអស់បុណ្យបានមកកើតអស់បាបបានមកកើតជាមនុស្សម្ដងទៀតនេះកំណើតនរកនៅពេលចេញពីនរកមកហើយមកកើតជាប្រែតគឺកំណើតប្រែតដែលនៅលើដីដែលយើងឃើញរាល់ថ្ងៃនេះមានច្រើនណាស់ញោមញាតិហើយដែលប្រពុតត្រង់ត្រាស់សម្ដែងមកប្រែតទាំងអស់ហ្នឹងគឺវាមាន12នៅក្នុងគម្ពីរបេតវត្ថុគឺប្រែតទាំងអស់មាន12ពួកមួយនឹងហៅថាវន្តាសៈប្រែតនេះឯងគឺស៊ីតែរបស់ដែលគេខាក់គេស្ដោះចេញបើ
ចឹងយើងស្ដោះខ្វាច់ទៅនឹងខាក់ស្ដោះទៅមានអាពួកប្រែតមួយចំនួនហ្នឹងវាមិនអាចស៊ីបាយស៊ីអីបានទេវាមកស៊ីតែកំហាក់នឹងឯងរួចមានខ្នងនឹងកោងសក់នឹងរួញកញ្ញង់ធំក្លិនហើយដៃជើងកញ្ញែងកញ្ញង់ថ្មិញដោះខុសជួររៀងខ្ពស់បើសិនជាឲ្យយើងឃើញគឺខ្លាចបានជាពួកប្រែតហ្នឹងមិនចង់ឲ្យយើងឃើញទេបើយើងឃើញរត់ថាខ្មោចឡងហើយពួកប្រែតនេះស៊ីកំហាក់អានេះពួកប្រែតទាំងហ្នឹងធ្វើបន់ដោយមិនជ្រះថ្លាជាពិសេសស្ដោះព្រោះដាក់ទៅលើចង្ហាន់លោកអីចឹងទៅណាញោមណាទី2គេហៅថាកុណបាសៈប្រែតនេះហៅថាកុណបាតទេអញ្ចឹងក៏បានប្រែតនេះស៊ីខ្មោចស៊ីសាកសពញោមឲ្យតែមានខ្មោចឯណាស្លាប់អញ្ចឹងទៅរស់ស៊ីអាខ្មោចហ្នឹងមានទឹកហូរល្ងីមកទៅជក់ទៅលិតខ្មោចអញ្ចឹងបានជាយើងល្បីថាកន្លែងងាប់តៃហោងមានខ្មោចលងតាមពិតអ្នកស្លាប់នោះមិនមែនលងយើងទេអាពួកប្រែតហ្នឹងឯងវាលងយើងវាទៅស៊ីនៅនោះញោមវាខ្លាចយើងទៅដើមវាខ្លាចយើងរំខានវាដូចចឹងវាលងយើងហើយយើងមិនដឹងជាថាខ្មោចនោះលងតាមពិតគ្នាស្លាប់គ្នាទៅកើតឯណាបាត់ហើយប៉ុន្តែអាពួកប្រែតស៊ីខ្មោចហ្នឹងវាលងយើងណាញោមណាហើយកម្មពីអាពួកនេះស៊ីឃ្លានណាស៊ីណារឹតតែឃ្លានណាដោយសារកម្មរបស់ខ្លួនតាំងពីមុនមកឯចំណែកខាងប្រភេទប្រែតទី3គេហៅថាគូថកាតកៈប្រែតគឺប្រែតនេះឬហៅថាគូតប្រែតនេះគឺស៊ីលាមួកញោមនៅក្នុងតម្រាខ្មែរយើងប្រែតនឹងមានភ្នែកអាក្រក់ហើយដោះរួមចិត្តឲ្យឈឹងពេញខ្លួនទាំងអស់នឹងស៊ីតលាមួកពួកប្រែតនឹងស៊ីតលាមួកស៊ីអានឹងលាមួកយើងជុះអីតាណាពួកវាទៅស៊ីអញ្ចឹងទៅឯប្រែតទី4ទៀតគេហៅថាអគិជាលមុខខាប្រែតគឺប្រែតដែលមានភ្លើងនៅក្នុងមាត់ញោមប្រែតនេះឯងមានភ្នែកលៀនចេញក្រៅមានភ្លើងឆេះនៅក្នុងមាត់ហើយមានតបៅខ្លាំងហើយស្រែកយំហើយក៏ក្លិនឲ្យក៏គ្រប់ហើយដើរទៅហុយផ្សែងនឹងជុំវិញខ្លួនពាត់ស្អុយរលួយហើយពួកហ្នឹងនៅឯណានៅលើផែនដីជាមួយយើងរាល់ថ្ងៃហ្នឹងញោមនៅតែលើស្រុកមនុស្សជាមួយយើងនឹងឯងនឹងអគិជាលមុខកប្រែតឯទី5នឹងសុកចេមុខកប្រែតគឺប្រែតដែលមានមាត់ប៉ាន់រុនគូតមជុលខ្ញុំស៊ីអីក៏មិនកើតឃ្លានណាស់ប៉ុន្តែទៅស៊ីចូលបានបន្តិចហើយកញ្ចក់ដៃនឹងអូមានស្រែកមានអីដោះវែងចងេងចងាងហើយពុកមាត់សក់ក្បាលឡើងរឹងស្រួចចងេងចងាងអាក្រក់ណាស់ពួកនេះឯងមានមាត់តូចរត់ប៉ាន់រុនគូតមជុលអាហ្នឹងចឹងឯកាលពីជាតិមុនធ្វើបន់មានច្រើនតែកំណាញ់ហើយឲ្យទានដល់អ្នកក្រខ្សត់ឬមេដាបៃតាក៏ឲ្យមិនគ្រប់មានន័យថាឲ្យទានដោយរបស់ស្មោកព្រោកឲ្យមិនចេះចែករំលែកមិនចេះឲ្យដោយគោរពចឹងទៅធ្វើឲ្យយើងមានរបស់របរឲ្យប៉ុន្តែវាពិបាកស៊ីដោយសារមាត់យើងវាទូចណាញោមណាចឹងបើថាធ្វើអីឲ្យគ្នាហូបបានហូបឆ្ងាញ់ផងឯទី6គេហៅថាតណ្ហបដិតប្រែតតណ្ហបដិតប្រែតនេះគឺប្រែតដែលត្រូវសេចក្តីលំបាកបៀតបៀនគឺថាប្រែតនឹងមានរុំរាងធំខ្ពស់ហើយដៃជើងនឹងធំហើយមានសាច់ធ្លាក់មកពពាលហើយឡើងភ្នែកក្បាលដើរផ្អៀងញោមភ្នែកសលៀងហើយដើរផ្អៀងក្បាលច្រមុះខ្លីហើយរៀងអាក្រក់ប្រែតនឹងឯងគឺស្ទុះទៅស្ទុះមកជួនកាលឃើញបាំងស្ទុះទៅរកទឹកបែរទៅជាគ្រោះថ្មអានឹងរស់នៅដាច់ពីគេពីឯងស្រែកឃ្លានអាហារស៊ីមិនដែលឆ្អែតសុំបីទៅទឹកក៏ផឹកមិនដែលបានផងហើយមិនងាយស្លាប់ទេពួកប្រែតនឹងអត់ចំណីអាហារមែនប៉ុន្តែនៅតែរស់ទាំងវេទនាអញ្ចឹងឯទី7គេហៅថាសុនិជាមកៈប្រែតគឺប្រែតដែលត្រូវឆេះខ្មៅដូចគល់ឈើហ្មងញោមទៅយើងឃើញប្រែតនឹងបង្ហាញខ្លួនឡើងខ្មៅឲ្យងីងហ្មងប្រែតនឹងឯងមានកម្មក្រាស់គឺចំណីស៊ីអត់បានទេហើយមាត់ដោះកតុយញោមដោះកតុយចេញពីក្នុងមាត់មកហើយរូបរាងអាក្រក់មានពោះកប៉ោងពណ៌ផ្ចិតឡើងទល់អញ្ចឹងទៅណាញោមណាបាទហើយប្រែតនឹងឯងគឺខ្មៅដូចគល់ឈើដែលវាឆេះហើយក្លិនស្អុយឡើងខ្មោះរស់នៅតែក្នុងព្រៃជ្រៅអានឹងមកពីជាតិមុននឹងប្រព្រឹត្តអាក្រក់ឃើញស្មោមចញ្ចក់ឃើញសាមណៈឃើញអ្នកបួសហ្នឹងគឺប្រើពីអាក្រក់ជេរស្ដីដាក់លោករិះគន់លោកលក់លើចាក់ដោតប្រឆិតប្រឈៀងដាក់អ្នកមានសិលឬអ្នកមានកិត្តិយសបើជាពិសេសមនុស្សមានសិលយាយតាអាចារ្យណាដោយគេត្រឹមត្រូវសោះឯងទៅជេរគេទៅថាគេទៅដៀលគេអាគេមិនតបយើងមនុស្សនឹងស្លាប់ទៅកើតជាប្រែតប្រភេទហ្នឹងអត់ឡងខ្មៅកញ្ញាងនៅក្នុងព្រៃអត់ងាយបានចំណីអាហារឆ្អែតទេរងទុក្ខលំបាកវេទនាប្រែតទី7ហ្នឹងហើយអាប្រែតទី8នោះគេហៅថាសត្វថੰកប្រែតគឺប្រែតដែលមានកញ្ចក់ស្រួចដូចកបិតប្រែតនេះឯងមានតបៅពេញខ្លួនហើយក្នុងមាត់សុទ្ធតែបងរុយតែហ្មងហើយមានខ្ទុះឈាមហូរចេញតាមខ្លួនស្អុយក៏គ្រប់ទៅណាមកណាគឺមានភ្នែកលៀនហើយច្រមុះធំវែងពោះធ្លាក់ឡើងទៅយុហើយស្រែកធ្ងោរងទុកវេទនារហូតហើយកញ្ចក់នឹងវែងពេលអេះខ្លួនឯងមុតហូរឈាមតែខ្លួនឯងនឹងជួនកាលហូរទៅហែកសាច់ខ្លួនឯងយកមកស៊ីឈាមខ្លួនឯងនឹងខំជើងខំដៃខ្លួនឯងស៊ីដោយសារកម្មក្រាស់ប្រែតនេះច្រើនតែនៅក្នុងព្រៃជ្រៅឬនៅលើកោះដាច់ពីគេពីឯងនៅច្រើនលៀនសែនប្រែតនោះអត់បានបនកសលអីជួយបានទេពួកប្រែតនេះច្រើនទៅរស់នៅឬស្យាបកែកជាមួយម៉ែឪកាលនៅជាមនុស្សឆ្លោះតោះជាមួយម៉ែឪព្រមទាំងមើលងាយរហូតដល់វាយម៉ែវាយឪជេរប្រមាថជីដូនជីតាញៀនសណ្ដានផ្លិចគុណគេធ្លាប់ជួយបែរទៅជារិះគន់ស្ដីថាឲ្យគេផ្លិចពីកំណើតដើមខ្លួនឯងទៅកើតប្រភេទប្រែតទី8ហ្នឹងណាញោមណាឯ
ai pride ti pembuôn lục hai tháp bắp bạc cả pride cứ pride đang miên riêng cái đôi nôm là bao nhiêu mọi chục riêng bअपन này thùng của chủng ngô pan các báo tút nhập hơi co lấy như bị sạch với như rừng đôi tầm ray khuôn pran với những miên phượng che rồi ngâm che từng giúp che từng ngay đôi phượng che nôm chẳng xây clean là ha rọp liên năm clean hay pan là mình prom slap nơi tổ ruộng đôi xa ba bạc cam nâng cao bị chiết môn máu pride này anh cứ chong cầm nôm và miên chặt tụ rồi chôn rừng ru chong cầm nôm chuột và cái chia bát kê anh cao cày bơ à cọ mình cày bơ à cọ để luôn bàn sang thưa tầm bơ à cọ đào chuột đào quay đào rô rương kê đó là slap tới cao chỉ pride nâng ra là từ nơi không pri nôm mình anh nè thưa bọn này tới còn mình nghe ban từ tuôn ấy sờ anh cái ban rú chặt tôi phải đây rồng tục nè của pride ti bầm bồn nâng ai pride ti đop à chiang cái pride này miên riêng cái đi puột thlan nhom lấyธรรมะมันดังจีบมันเปิดแต่เมียนเกทอดบานยกสงัดแมนเทนทอดตามการมาราจวบปูทลันบรรณคลุนบักนัดจีมนุอันนั้นบยังกระตามกระปีนั่งตรึอาเจียกระแปรคือแปรแต่เมียนรูปคลุนจีปูบรรณกบาลจีมนุปูนั่งจันยกสงัดยังมันเคยได้บรรณบวีอ้อยเคยเพลียมคลุนจีปูบรรณกบาลจีมนุให้เวียจังในขนมกระปียังอาซาบังหันคลุนในเกเคยนะให้จนก้าวกบาลนั้นโดยปวดลันจนก้าวโดยคลาจนก้าวกบาลจีชมากบาลจีโกจีกระใบเมียนสไนก็เมียนได้หยมปั้นนักล้วนจีปวดเตะหดเวย์ยูในเลือแผ่นใดจังดาวในกระใบยืงนังไงรอแต่ไงนังไงปลายประเภทนี้คือปีมนเมามันบานเถื่อบอนประเปิดเปล่าไล่มันคลายแม่มันคลายจีโดนจีตาเฮาเจเนี่ยเมียนก้นทาจีกายจีชมาให้เจจมพวกปะซองเจจมพวกโดนจีเจจ่าโดยเปียประมาทเซ็งดอลลาร์สลับเตอร์ตะการจีปลายประเภทอาจจะกระแปรนี่ไอปลายตีดอกมวยคือวิเมียนอากาศปลายคือปลายแต่เมียนวิเมียนหนึ่งในขนมกับปีบานตำราขมายเยื้องบานปรัฐารูปเรียงเวียนนั่งทมแต่มั่งเรียงกะอ้างดอกรวมจัดชังให้กบาลปูตรองพลังสมบัติอจ่าปันไตซอกให้นังตกคือสเตอร์ขมิ้นคืออัดเมียนซอกแต่เมียนแต่ตกโดยเฉพาะธรรมดาใดกันอ่ะวุฒจัดการดิเซียปลายนี่กี่หางพยมรีเติมกับสัตว์นรุเชียมปละว่าหลังนี้จะรองตกหลุมบะอดใบกับไฮตึกเวียซวยจำลายเกกัดตัวเกไวเพื่อบาปเกซอยเป็นแต่ซอยซับคือคลายกลวนเตยจิตเตบดชื่อกับล้อเมียนรูปละอในขนมทานซัวเมียนใส่เต็มอับซอเจ้ารมสนายดอลลาร์เปลซอยตุกก็การเตยจีแปรจึงไรรองตกหลุมบะถึงยุบถึงไงแปรนี่ไปจิตมนเมาคือจานแต่ปบรัดเถื่อเตียนคลาตามตุ่มรอบบนกดเถื่อบาปกดเถื่อขนมในประมาทให้เติมอักษรละกัมเอาตั้งปีแบบนี้มีในถาบนกดเถื่อบาปกดเถื่อให้เตยอองกิเถื่อบาปโยมสลับเติมตึกการจียมมาเรียนให้จังปูแปรนี่จีประเภทยมมาเรียนยมมาบาได้แต่โยมรองตกพ้องรองซอกพ้องลำบากนะให้รอไงนั่งเมียนขนมกะปีบานปะเจียทาปะปุยะข่าวเวียะใครเวียอาสราเวียอาสไรเวียนเนียโกเวียนเนียกีเวียปุมวยจำนวนนั้นดาวจียมปะบาลมอมือยืงนาเถื่อบาปชราให้ปุนั้นเจนปียมปะบาลนี่ตื้อเจนปีมนุษย์นี่ตื้อจ่อตัวไวสัตว์นรุสันไวเถื่อบาปสัตว์นรุให้ล้างดาวมาสกมนุษย์ยืงนั่งดาวมาเมินมนุษย์เตี้ยได้จังอาจจะรับโจจีประเภทนี้ได้ประเภทวิเมียนกะปลายคือประเภทเตะบดปะปุยมปะบาลนั่งหรือยมเรียนไอประเภทติดปีคือมหัตกะแปรมหัตกะแปรคือแปรมีรถจานรถทมเชียงแปรดตีมือข้อมือไตรหรือแปรแต่งลายอันนั้นแปรเมเกนองตำราใจนั้นแปรนี่คือเชียสดัชระบบแปรแต่งลายมีรถละอ้อมีเลี้ยแปะโดยเตปดาจังไอปันนัสไรเคลียนนะฮะไอสตูเตอร์เพลิงแช่เอาแต่ตื่นจับอาหารบริโภคเพลิงแช่ลุมบะเวทเนียได้เอาจับสว่าเตอดักนองมดเล็บเตอการนะสับตะไคร้จิตเตอจิตดมได้ก็หอมชาจะเอาในขนมมดเขาใส่เคลียนนะปีปลุกกรรมชาโดยคลันซอยอจ่ารอแต่รูปกายที่แปลกในการไปจิตมุนจีนนาโยมคือจิตลูกซองนั่งไงลูกซองบุกขนมศาสนาเขามันประพฤติทออาวินัยชันตะใบเกนั่งไงชันใบเกโรเรื่องชลวตัวเมืองเงี้ยละหดดอลมันจ่าใบมันจ่าเตียนให้มันโซดอาเจียมันปฏิบัติซองคลายใบเกก็ตึกการจีแปลกนั่งสาวดมเพลิงเวงมาดองแย่ในเรื่องแปลกดอกปีโยมยิดปุตตะกรสัตว์ประหารเรียงทนสดับมันเซอโจเล็บปนโดยอัตมาเลือกลางจังทาเรื่องแปรเรื่องนรุนี้เมียนแต่ลูกเตะให้ยมมอนิเย่เบอร์ลูกเตะมันเลือกมอนิเย่นาแกเลือกมาจังวีเรื่องนั้นเวกันบัดตื้อปีอารมณ์ระบบประชาชนเยอะนะยมนะจังเชื่อมันเชื่อไตรแต่เลือกยมมอสำแดงดำใบเอาโยมยิดบานสดับลางวิ่งทาได้ยังเชื่อทำเมียนแปรต้องแปรอะไรคลาเมียนนรุนั่งนรุอะไรคลาแปรในไอ้ใบยังยัยดอยคล้ายเมียนบุญประเภทคือแปรได้ถึงจำชีวิตดอยตู้เชียมดาวซีแต่ตู้เชียมแกหาแต่สัตว์ทางกับแปรคือแปรใส่เคลียนหาจินนิให้มวยเจ็ดปั๊บปะตังกับแปรคือแปรได้เพลิงแช่จินนินั่งอากิเชียนละมกขับแปรคือแปรได้ถึงจำชีวิตดาวจุนได้ได้เกี่ยวตึกพอตึกเอายืงบานพลอบลือขนมกะปีทาเมียนแปรบนประเภทในขนมมิลันปัญหานะโยมนะ
ហើយរឿងនេះមាននៅក្នុងអត្ថកថាអភិធម្មលោកបាននិយាយថា4ប្រភេទហ្នឹងទទួលផលបានប៉ុន្តែអ្នកខ្លះថាប្រភេទទទួលផលបានតែប្រៈតតោបជីវីទេប្រភេទទី1ប្រៈតតោបជីវីគឺរស់នៅបានដោយសារអាស្រ័យបុណ្យដែលញោមញាតធ្វើទៅបើញោមមិនបានធ្វើទៅទេប្រែតហ្នឹងអត់អាចទទួលបានទេឯទី2លោកហៅថាខុបបបាសេកវន្តប្រែតគឺប្រែតរស់នៅដោយសេចក្តីស្រេកឃ្លានជាប្រចាំមានចិត្តរំជើបរំជួលឃ្លានអាហារគ្រប់ពេលអាស្រ័យយកអណ្ដាតនឹងយកទលិតវត្ថុផ្សេងអាហ្នឹងដើរលិតក៏ឯទី3និច្ជាបកននៃប្រែតនេះឯងគឺមានសេចក្តីក្តៅក្រហាយគ្រប់ពេលវេលាអ្នកខ្លះថាប្រែតនេះទទួលផលអត់បានហើយទី4អតិសមានកាយប្រែតគឺប្រែតមានកាយមិនប្រកបកម្មស្រាលជាងគេពួកនេះកាលណាបានទទួលផលបុណ្យយើងคล้ายខ្លួនមកជាមនុស្សទេវតាភ្លាមអញ្ចឹងនៅក្នុងអត្ថកថាលោកថាប្រែត4ប្រភេទនេះនឹងបានមកមនុស្សភ្លាមឲ្យតែយើងបានធ្វើបុណ្យទៅណាញោមណានិយាយអញ្ចឹងក៏ស្រាប់តែពំពិសាឮសំឡេងយំក្នុងវាំងហើយឆ្ងល់ណាស់ខ្មោចឡងទេក៏មិនដឹងយំអញ្ចឹងក៏ទៅសួរព្រះអង្គក៏សម្ដែងប្រាប់ថាមហារាជនេះជាញាតិរបស់ព្រះអង្គកើតជាប្រែតយូរហើយអត់ចំណីអាហារហើយគ្នាបើមានអ្នកណាធ្វើបុណ្យឲ្យគ្នានឹងទៅកើតជាមនុស្សទេវតាភ្លាមឥឡូវមករកមហារាជហើយមហារាជធ្វើបុណ្យឲ្យទៅគ្នានឹងទទួលផលនោះទៅកើតជាមនុស្សទេវតាប្របាទពំពិសាមកធ្វើបុណ្យយកមកធ្វើឲ្យទៅស្រាប់តែយប់ឡើងនៅតែយំទៀតស្ដេចនឹងឆ្ងល់ទៅសួរព្រះថាព្រះអង្គហើយសម្លេងនៅតែយំអញ្ចឹងធ្វើបុណ្យឲ្យមិនក៏មិនទទួលទៅប្រពុតថាមហារាជធ្វើបុណ្យមែនប៉ុន្តែមហារាជធ្វើបុណ្យអត់បានចូលប្រគេនអត់បានឧទ្ទិសអញ្ចឹងបុណ្យនឹងឆ្ងាញ់តែមាត់អ្នកនៅរស់អត់បានដល់អ្នកស្លាប់ទេអញ្ចឹងញោមញាតប្រយ័ត្នមែនតែនពេលដែលធ្វើបុណ្យអាចារ្យហៅឲ្យញោមចូលប្រគេនផ្ទាល់ហើយនឹងឧទ្ទិសផ្ទាល់ណាញោមណាអញ្ចឹងបានជាបុណ្យភ្ជុំនេះបើយើងប្រញាប់ទៅផ្ទះវិញធ្វើម៉េចប្រគេនលោកសិន
។